រំភើបជាលោះគេចោលក៏បងចង់ទឹកភ្នែកដែររំភើបនិយាយទៅបាទហើយកាន់ទៀតថាគេមកព្រៃសំមែនអ្ហ៎សំមែនលីបងប្អូនខ្ញុំនិយាយមិនសំមែនលីណាប្រយវាខ្ពស់រហូតវាលូតកពស់រហូតខ្ញុំអត់យល់វាហើយអាមើលបើជើងកាយយើងបើជើងកាយយើងប៉ណ្ណឹងឥឡូវនោះវាអត់ត្រូវមួយវាទៀតឥឡូវញញុំប្រាប់ជើងកាយហើយដល់ពេលហើយទៅឥឡូវដើរកតុកមិនឡើងចង់ឆ្លោះជើងងាប់ហ៎ឥឡូវបងប្អូនយកទៅមើលម្ចាស់កម្មវិធីបងប្អូនអើយនិយាយទៅគេថារំភើបបងចាបងប្អូននេះប្រឹងណាពីអ្នកប្រិយប្រពន្ធហ្នឹងប្រឹងណាបងអភឿនណាបងប្អូនគ្រូគ្រូសាគ្នាក្រណាប្រឹងពីអ្នកប្រិយប្រពន្ធហ្នឹងត្រូវរំបានផ្ទះប៉ុណ្ណឹងណាខ្ញុំរំភើបជំនួសបងប្អូនណាយចាព្រោះថាឃើញគ្នាអត់អូបងប្អូនណាចាគេទៅគេថារំភើបជំនួសបងប្អូនចាណាស់ហើយបងប្អូននិយាយយាយទឹកភ្នែកយំរហូតណាស់ហ្នឹងហើយបងប្អូននេះរំភើបហើយប៉អាយីហងៀមមកម្ណាមកថតមកប៉អំមកថតថតថតមកប៉មើលដាក់ដៃចាក់ឲ្យជាប់ចៅទៀតកុំឲ្យគ្នាឆ្ងាយពេកចាបងប្អូនអើយចាបងអភឿនណៃនោះយីចាគ្រួសារនឹងក៏មានតែប៉ុណ្្នឹងអ្នកទេដាក់ដៃកាន់ដៃចៅកាន់ដៃចៅមានតែប៉ុណ្្នឹងអ្នកទេបងប្អូនហើយកំសត់ណាស់អាក្រណាស់កំសត់ណាស់បងប្អូនចាឥឡូវនេះគឺថាមានផ្ទះធំទនំខ្ពស់នៅគេហើយទៅបីមិនធំខ្លាំងទេប៉ុន្តែមានផ្ទះថ្មនៅគេហើយក្រលំបាកហត់ណាស់ឈូតអើយអូខេអរគុណច្រើនហ្នឹងហើយជួយមានជូនបងអូនសុខសប្បាយចាអូលោកមុនមកដល់ហើយចាតោះងើបអូអ្នកមុនលោកមកចាមានផ្ទះគេនឹងស្អាតណាបងប្អូនចានិយាយផ្ទះគេនឹងស្អាតរបស់គេចានិយាយទៅគឺថាតោកចាប់ចាប់ល្មមចាមើលទៅជួបមួយយាយអើអ៊ំម៉េចអញថ្ងៃហ្នឹងឡើងផ្ទះចៅមានអារម្មណ៍មិនដែរអ៊ំមើលលោកមុនមកហើយលោកមុនមកលោកមុនមកញ៉េញ៉េតិចញ៉េតិចញ៉េតិចហើយមិនហើយមិនទឹកខ្នែករហូតចឹងទឹកខ្នែករហូតចឹងហ៎បច្ចកយ៉ាមិនហ្នឹងហីបច្ចកយ៉ាហ្នឹងហីបច្ចកយ៉ាមិនហ្នឹងហីអើយទឹកភ្នែករហូតលោកអាយលោករំភើបជំនួសចៅចៅមានផ្ទះធំតនំខ្ពស់នៅហើយលែងលែងម្បាក់ទៀតហើយលែងម្បាក់ទៀតហើយផ្លត់តែក្រកំសត់ឥឡូវលែងនេះហើយមានផ្ទះថ្មនៅគេនេះមានផ្ទះថ្មនៅគេចាដាក់ព្រាត់ហើយនឹងអ៊ំខ្ញុំនិយាយទៅគឺត្រូវអ៊ំអ៊ំហ្នឹងគឺអ៊ំយឹមអ៊ំយឹមហ្នឹងគឺត្រូវខ្សែស្រឡាយជាមួយនឹងលោកឪពុកខ្ញុំលាវខាត់ហ្នឹងគាត់លក្ខណៈចាក្មួយអរគុណច្រើនអរគុណអរគុណចង់និយាយថាអ៊ំយឹមគាត់គឺជាប្អូនបង្កើតបោះខាងពុកខ្ញុំណាចាបងនេះថាប្អូនខាងយាយអូនយាយប្អូនរបស់យាយចាប្អូនរបស់យាយខាងពុកចាអញ្ចឹងទៅគឺត្រូវអ៊ំខ្ញុំត្រូវហៅគាត់អ៊ំហើយចាអ៊ំអញ្ចឹងណាហើយអាភឿននឹងត្រូវក្មួយអាភឿនគឺត្រូវក្មួយហើយសាច់ចិត្តមែនតែនចាសាច់ចិត្តមែនតែនឃើញយាយអណិតគាត់ណាអូយបងអើយនិយាយទៅគឺថាគ្រូសាខ្ញុំអណត្តខ្ញុំអណត្តក្មួយខ្ញុំសុំនិយាយពីស្ថានភាពគ្រូសាគាត់បន្តិចបងប្អូនមានសមាជិកតែ3នាក់4នាក់តាំងបងថ្លៃចាគឺមានយាយមួយហើយបងវានឹងចាហើយនឹងជាមួយប្តីគេនឹងមិញហ្នឹងហើយនឹងវានឹងគឺមានតែប៉ុណ្្នឹងទេហើយនឹងក្មួយម្នាក់ទៀតនឹងណាគ្រូសាគេគឺមានតែប៉ុណ្្នឹងទេបងប្អូនកំសត់ណាស់និយាយទៅគឺថាឆាជីវិតនិយាយទៅគឺថាលំបាកនិយាយទៅគឺក្រខ្សត់និយាយទៅមិនដែលថាស្គាល់តែភាពសំណុកសុខស្រួលរបៀបមួយទេចាហើយនិយាយទៅគឺចង់និយាយថាគាត់ក្រខ្សត់មែនតើបងប្អូនមើលតាផ្ទះគាត់មើលតាផ្ទះគាត់ឃើញហើយបងប្អូនអាភឿនពេលវាមកបានមកជាមួយនឹងតកោខាត់ទៅបានគ្នាបងប្អូនឃើញគ្នាបានប៉ុណ្ណឹងកម្មពិតគ្នានៅរស់នៅក្នុងគ្រួសារមួយដែលលំបាកចឹងហើយនិយាយទៅគឺអាភឿនគឺកំព្រាម៉ែឪគឺអត់មានម៉ែឪទេអាភឿនអត់មានទេមានតែយាយនេះចាមានតែយាយនេះចាហើយឈប់ពីណាយាយទេមើលចានេះគឺមានតែយាយទេនឹងគឺគ្នាកំព្រាអត់មានម្ដាយមានឪពុកអីទេចាគឺនៅជាមួយយាយនិយាយថាម៉ែទី2ហ្នឹងហើយពេលអត់មានម៉ែពីពុកខ្ញុំទៅគឺមានតែទួតទេដែលមើលខ្ញុំតែស្គាល់មុខម៉ែឪខ្ញុំបែបទឹកណាចាទៅគឺយាយគឺពេលដែលអត់
ọt miên đây nơi nơi nắng cứ khăm prang áo cả sao cũng chầm chảy chảy miên đau tập bầy bàn tay bong à phơi còn miên bong pro mà này đai tay sầm nương ngày còn miên bong pro mà này đai tay sầm chẳng tới cứ nơi tập bong pro ôn tại pi này tay say mình là nhom mà chặt cầm cầm thì mà nhẹ chả để làm thế nương chẳng cứ cua xa nương cứ miên tập bên nương nương nhẹ tay chả nương ngày chẳng tới cứ bán nhom tham phơi chuyện quạt của ấy nhom mà nát cua xa quạt khăn nào pro cua xa quạt nương cơ lộc bạc vẫn đang hay á mình men thằng nó sọc xua lệ chả cứ miên rương miên ra chả nào chả nào là phù phi à tổng hòa mà chạm môn đây chẳng có như vậy mà nhưng mà sống chật quá chuyện nhận sống tiền mình lo chuyện máu chua khổ xa nhông này miên rừng miên rào nhông nơi vậy đây nhông quê tình nghĩa sang cái chuyện trong gì tham ập miên mai ập miên phục hảo ấy mà thở kề thở bà tiền đây chẳng là ngày như bà bà khang hay bao nhông á ao tận đặc hơi như hiện lương phèn ái người chôm nhỏ hồi là ngày vậy tới cứ trong vậy ha cha chỉ vật quan nó cứ quan ở đại ban rồi bài thì trong ban ngày nắng cứ ở cam thi ngày nắng cứ phụ nhom là sạ sầm là con ông ca chui qua đà pro cha chi bộ phim trong vậy thành trẻ trong ao cam thi nắng trong ao quạt nắng cứ trong vậy tắm miên cái tình du ha bóng ôn miên cái tình du hay chìm sẽ tê cứ trong ao quạt nắng cha miên một miên một đại đại miên cam thi tê đại miên cam thi tê tê nắng cứ mình đại miên cam thi ấy chẳng à chẳng ngày nắng cứ cam thì xôm ao xôm ngày to tư cha ao trâu một một ầm lôn trâu một nọ to như chuyện ngay là hồ to tư nhưng xôm là sập tê cha sập tê bảy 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 bông ôn hà lấy nắng dây cứ quạt ở tuổi bảy bảy phần tai quạt ở tuổi về nè bông ôn khâm sang bon sang là o phần tai phải chỉ chết muốn và hai chị minh cam bên nào bên đây máu thở mà so ngay oh chị nắng nó ông nọ và lời ông không phải đang thưa bon tư là họ đã chị cào tư ban là o từ lập màu vinh luôn luôn cha trong những tháng họ ngày chỉ vẫn những người ở phía tây của trong những không họ lối mà tao bảo mãn vinh của ai của này của chẳng cha nhưng mà sai khổ vì cái đấy sống của ai mà sống của nhóm thì phải chết trong ai là quan chư của đây chẳng này ngay phải chết đây thằng thằng quan chư nhôm tới chuyện tại anh nhôm nhà rảo mà thằng luôn nhôm cối thơ bằng sô là ngày chị ai ngày này chị ai lên chưa ai na cha là ngày ôm là ngày chị đẹp lê là ngày ai vậy cha ôm ôm túc này dây xong ôm túc tách xong bắt ôm túc tách ở bong ổn quạt nó có sai nẹp lên đây nè cha sai muối bột khát nó có sai nẹp lên đây cha sai nẹp lên đây là ngày chúng ta mong ai cha là ngày có sao ta ôm túc cha là xong bắt ôm túc ta ta ôm túc ខ្ញុំសូមវាន់ទានៅព្រះជំនិតលើយលើយចា
บองโอ้จ้าก็ทางไหนนั่งจ้าก็ทางไหนนั่งคือจ้าอันลึกไปชิเรียงน้องสกายอันชอบเราอันลึกไปชิเรียงลอยเนี่ยดันลอยน้ำดันอันลึกน้องลอยจ้าแล้วเรือบองโอ้ต่อจ้าจังใหญ่ทางไหนนั่งคือปานไปเนี่ยจ้าไปเนี่ยจ้าไม่ปานอันลึกสำเร็จจมูกควักเลยอะไรอะไรดอกไปไงดอกไปไงดอกไปไงอันลึกจะพกบองเลยใจร่มตาไงนั่งคือเพิ่มชิโนเก้เพิ่มชิโนบองไงนั่งล้างเตียเขาล้างเตียบองใส่ยมหมอเลยบองนั่งหมกพองไหมใช่พยักบองทากำรวมมาบองบองถึงจะสะอาดน้อยบานสมชักอ่างน้องชีตโยน้องสมินเจ้ยสะอาดแต่สะอาดแต่สะอาดนั่งไงแล้วพี่บองกระบังไงกำที่เกียร์เยอะไหมเกียร์เยอะก็ว้าสำคัญมวลเชียวเอาต่อเลยจองได้เพื่อนน้อยจองได้โอ้ยหลงใจร้องตื้อยิ่งตัวเองก็ต้องชนะในงานนี้นะไปต่อไปต่อแต่เราต้องมาแข่งกันนะจ้าเป็นผู้แข่งที่ได้โอ้ไม่จบไม่จบเป็นยุคเป็นเจ๊อย่าลอยนั่งไงตรงลีหายไงเอาเนื้อเอาตะเกียบปานเลี้ยงตะเกียบนับน้ำประสาทนับภูมิทอมนับภูมิทอมจ้ากระมันไตรคัดสุสัยน้องกีตาสัญญาบองโอนในทางหนังลายบองโอนเมื่อจ้ายายเตอร์คือบองโอนยอมไหมสลายเกียร์นะบองโอนโดนเลื่อนโอนยอมประกาศจังจ้าได้ซาไอได้ซาดามจังยายทางกลางที่หล่อมัดจัดจับล้วนไอกรุบตัวนิตีไอกระโดดเชี่ยสำคัญรุ่นกันนะแต่นังหมอนสลายหนักจังไงอยากฆ่าบ่ยงร้อนหยาดเตอร์เลยตาบนได้รู้อย่างกันนะแต่นังจังก็คือตาเอาแต่ทาตามจังจะต้องทาไม่กังนัดอยู่ตรงนั้นต้องจุกใจไงจุกใจโอ้ยบองโอนเลยใหญ่ตรงนั้นเอ้ยไงนักอันวิทย์ไอ้ใครวิทย์ทาเพิ่มเพิ่มจังใหญ่ทาเพิ่มอยู่ด้วยบองใส่ขนาดไหนจังนะเลยมีบนมาเยอะกว่าอันวิทย์แต่น้อยเตะมีบนมาปอนแต่ช่วยแต่ละบองโอนอะไรยำนักน้อมพี่น้าเพื่อนยำน้อมน้อมมาบองโอนแต่เมื่อถ้าแต่เพื่อนน้องแต่หมดครูซาคะแนนน้องลำปากนะบองโอนลำปากแม่นั่นใหญ่แม่นะบอยยมมันได้อาเพื่อนบองโอนทะเลาะดังไงทำมาไล่ตัวจมวยยมเองบองโอนนะซาอาซาได้ดังเครดิตอาเพื่อนนะเครดิตอาเพื่อนเบียบมาเจอดังไงจ้าตาเลยนั่งกินยมน้องรอมาบองโอนอาได้ดังท่าเพื่อนนั่งรัวเนื้อเตะมาเจมาพวกเพื่อนพี่มันเอาหมวยยมจังอันเนี่ยเตะเนี่ยเนี่ยบองโอนนั่งเตะนั่งไงเตะนั่งจ้าเตะนั่งบองโอนเตะนั่งจ้าแต่นั่งบองโอนจ้าน้องแก่เพื่อนให้นั่งให้บองโอนนะจ้านี่คือล้างแก่บองเกเตล้างแก่บองเกเตทำปัจจัยเนี่ยแก่เพื่อนเลยให้บองโอนดังหาเพื่อนได้เนี่ยนะครับหาเพื่อนรวมเพิ่มล้างยมอันนัดเวียบองเอ้ยใหญ่เตอร์คือยมจ้าเวียนั่นหนังอันนัดเวียบองโอนเวียคำปรังอ่ะเวียคำปรังนะดักมาบัดไอ้พ้าบ่ายเมื่อโลกสนมันจะจ้องการแต่เตี้ยดักเตี้ยเลยบองกุมตอนอาเจ้ายังยมไล่อยู่ติเนี่ยบองโอนเตะนี่คือมีแต่เตะเตะนี่คือเตะกำซ่ากำรอบองโอนเคยเนี่ยอาเพื่อนมาไล่หมุนย่อมยังมาได้ปัจจัยเนี่ยเธอเว้ยเอาได้ปัจจัยเตะได้ปัจจัยนี่เตะอาเพื่อนน่ะนั่งเตะอาเพื่อนมวยเยอะนั่งง่ายจมวยนั่งกรมกรุ๊ซาเกนั่งเกย์รุ่นเนื้อมวยขี้เนี่ยนั่งตอนมีปัจจัยโอนตอนมีปัจจัยกำซ่ากำรอกรอมหลังหลังนักเกย์มาโยนนั่งง่ายจังใหญ่ท่านั่งเตะตายเตะกลางเลยนั่งอัดเตอร์สำราญเนี่ยเนี่ยอาเพื่อนมวยเยอะได้เนี่ยเนี่ยสำราญเนี่ยเนี่ยสำราญนั่นนั่งอะไรนั่งนั่งไงสำราญนั่นนั่งเอาแต่ทาเปลนั่นเด็กมวยใจนั่งคือนั่นนั่งจ้าจังเต้คือจังใหญ่ทานั่งคือเตะหายเตะหาเพื่อนไงนั่งไงบองโอนนะนั่งไงดาราวนี่คือล้างเตะบองมันตาเตะบองโดยจิตเตะโดยจิตเตะเวียดได้โปรไอครูซาเวียฮัดลุ่มปากมาอยู่ไหวบองโอนในเตะใบจ้านี่เตะใบจ้านั่งเตะใบจ้าฮัลโหลนี่คือจังใหญ่ชีวิตบองโอนนั่งไงเพียงอ่ะปานเตะเตะบุ้ยเล็กนั่งไงจ้าปะบาคลังอัดเมียนอ่ะยกยำยกบ้องเอ้ยอ่ะเพื่อนน่ะไปจังเด้อมวยใจอ่ะปานยูนติดยังบ่ายเมื่อวันใจนางไงแล้วน้องมีกลางเงียเธอเยอะมีนชิดังห้างแล้วน้องอ่ะ
ចាចាហ្នឹងហើយអីអត់ឃើញមិនញ៉ាំខំតាមមកហេមិនបានលឿងមិនអាយបាញ់ភ្លើងអូបាញ់ភ្លើងម៉ែអូចឹងមិនចឹងណែចឹងមកលេងលេងលេងអីអាកាយហ៎អីម្ដាយមកឈីស្អាតស្អាតអត់ចាញ់ទេចាំមើលនឹងឲ្យបងកុំតន់អាចចាញ់ព្រោះនៅតិចទៀតច្រៀងឲ្យម៉ែហូចច្រៀងទៀតហ៊ឿនល្មមយកប្តីឲ្យយកប្តីឲ្យមិនបើយាយនៅនឹងតាយកប្តីទៅចោលយាយលើកុំតន់អើវាមានប្តីណងហើយដៃចាតាមាត់តាមាត់ហ្នឹងក៏មកដែរព្រោះថាស្រឡាញ់ស្រឡាញ់កូនអត់មានខ្វល់ទេអាណិតព្រឿនណាមកគួរស្រឡាញ់ណងហើយវាមកនៅមួយខ្ញុំវាមកនៅមួយខ្ញុំទៅពេលមកនៅមួយខ្ញុំទៅក៏ខ្ញុំស្រេចស្រង់ហើយវាបានប៉ុណ្ណឹងកម្មុនអាក្រក់ណាបងប្អូនអើយមើលកាលៃចេះបោះខ្ញុំចាស់ចាស់ទៅអាក្រក់ណាព្រឿននោះហ្នឹងហើយឡើងខ្មៅកញ្ញេះញ៉េះនិយាយទៅអត់មានជាតិមានចៅអីទេបងប្អូនខ្ញុំឆ្នៃឲ្យបានប៉ុណ្ណឹងមកនៅទៅខ្ញុំផ្គត់ផ្គង់ទាំងអស់តាំងពីកាអាវស្លៀកពាក់តាំងពីសពគ្រប់បែបយ៉ាងធ្វើម៉េចឲ្យតានេះអាណិតក្មួយចឹងណាបងប្អូនញ៉ាជ្រុំជ្រែងចាដល់ពេលចឹងទៅគឺខ្ញុំលក្ខណៈអាណិតក្មួយទៅក៏យកវាមកនៅចឹងណាចាយកវាមកនៅជាមួយចឹងទៅហោះឲ្យមកបរៀនភ្លេងបរៀនអីច្រៀងអីចឹងទៅចាឥឡូវនេះគឺឲ្យចេះច្រៀងសម័យហ្នឹងនាំចូលហាងឥឡូវបានច្រៀងនៅហាងបាន4ថ្ងៃបងប្អូនបានប្រាក់ខែស៊ីហើយឥឡូវនោះបានចាំយាយហ្នឹងហើយបានចាំយាយមូឈីនេះម្ដាយមូឈីនេះម៉ែមូឈីអ่ะកំពុងថាសម្បល់ប៉ុណ្ណឹងចាជីវិតគឺតស៊ូហ្នឹងហើយហ្នឹងហើយបងប្អូនឃើញហើយនេះនិយាយពីថ្ងៃហ្នឹងមិនខ្ញុំឆ្ងល់អារឿងស្លៀករ៉ូបដូចគ្នានេះនិយាយពីណាត់គ្នាមែននេះនិយាយទៅម្ដាយមូឈីហ្នឹងគឺថានិយាយមែនបងប្អូនធ្វើខ្លួនណាអ្នកភូមិមកសុំចាញ់ហើយត្បិតតែនៅប្រសិទ្ធមែនណាម៉ែហូចហ៎តែគឺនេះក៏គឺខ្ជូតហ្មងសំបីតាម៉ាក់មុំត្បិតតែនៅកំពង់ឆ្នាំងមែនតែសម្រាប់ញាក់សាច់បងប្អូនណាមើលទៅគឺថាម្ដាយរបស់ខ្ញុំទាំងពីរណាមកខាងនេះមកខាងនេះខាងនេះវិញអូខាងនេះអត់ចាំងទេម៉ាក់នេះខាងនេះស្អាតហ្នឹងបងប្អូនមើលផ្ទះយាយផ្ទះយាយហ្នឹងហើយហ្នឹងហើយនេះផ្ទះបងចាំនៅប្រសាទបងមូឈីកំភ្លេចមូឈីអបអសតអគុណកំឡាយអគុណនេះឲ្យមុខស្អាតចេះបងប្អូននេះកំភ្លេចមូឈីមើលណែអាយុឡើង50ប្រហែលឆ្នាំ53ហើយបងប្អូនមើលស្បែកមុខខ្ញុំស្រួលមកចិត្តកុំឲ្យថានេះជ្រួញបងប្អូនមើលយើងមើលអ្នកដែលមានអាយុ50ជាងហ្នឹងបងប្អូនមើលតើបានប្រហែលគាត់បាត់មើលសាច់មុខគាត់ចាឲ្យជិះមើលសាច់មុខម៉ែខ្ញុំវិញមកហូចចាសាច់មុខស្អាតបងប្អូនម៉ែខ្ញុំអាយុ6ម៉ែហាម៉ែ6ម៉ាន62បងប្អូននេះចានិយាយទៅគឺស្បែកមុខបងប្អូនឲ្យម៉ែខ្ញុំជួមឡើងទាំងផ្ទាំងហ្មងចាហើយឥឡូវមើលស្បែកមុខរបស់គាត់បងប្អូនខ្ញុំស្រួលមកចិត្តខ្ញុំអត់កុហកទេខ្ញុំនិយាយមែនម៉ែខ្ញុំលាបតមូឈីទេអ្នកខ្លះគេអត់ជឿគេថាម៉ែឯងនឹងទៅកន្លែងគ្លីនិកទៅអីពួកខ្ញុំទៅកន្លែងគ្លីនិកឲ្យម៉ែឯងនឹងទៅអីគេទៅឲ្យគេចាក់មុខចាក់មាត់អីអត់ទៅទេអត់ទៅទេចាគឺម៉ាក់ខ្ញុំឯនឹងម៉ែហូចនឹងគឺអត់ទេចាចង់ច្រៀងបានមូឈីនឹងឯងនិយាយទៅប្រើតែមូឈីនឹងឯងបានមុខស្អាតស្អាតយ៉ាងទៅខ្ជូតខ្ជូតបងអូននិយាយទៅចាចាមែនផ្ទះខ្ញុំឯនឹងអើនឹងផ្ទះនឹងផ្ទះអភឿនអាចកំរោអើហ្នឹងហើយខ្ញុំនំកូនមកត្រឹងអាភឿនទៅមានណាពូតែមានកូនតូចហ្នឹងចាហើយចំណាយអាភឿនវិញគឺស្បែកមុខវាគឺមុនខ្លាំងហើយឥឡូវហ្នឹងគឺប្រើជាមួយមូឈីហ្នឹងឥឡូវគឺមុខស្អាតច្រើនបងប្អូនខ្ញុំនិយាយមែនណាអាភឿនណាឆាតជីវិតវាគឺវាខ្មៅខ្លាំងណាស់គឺវាមិនដែលស្គាល់ជាតិស្អាតអីគេទេម៉ៅហ្មងបងប្អូនមើលតែការឡាយចាស់ចាស់ខ្ញុំឃើញតែខ្មៅនិយាយទៅខ្មៅតែក្រាំងណាចាក៏ថាសាច់ឈាមស្រឡាញ់គ្នាគួរឲ្យស្រឡាញ់អូបងនិយាយទៅគឺត្បិតតែខ្សែខាងពុកខ្ញុំខាងយាយនោះទេប៉ុន្តែបងប្អូនបើយើងរាប់គឺចិត្តណាស់
គឺចិត្តណាពួកអីសិតតែខ្សែស្រឡាយរបស់យើងចានិយាយទៅយើងសាច់ឈាមមួយគ្នានេះឆ្ងាយដែរហ្នឹងហើយយើងរាប់គ្នាទៅវាចិត្តវិញสนัดสนัดជាងបងប្អូនបកើទៀតឡែពេលយប់លក់អ្មាច់បងសម្លាញ់មកខ្លង25រងណាចាជាបានមុនមកចោះអាចរើចសាយខងបងមានជាប់ខ្លាំងបងមានជាប់ឈាមជាប់ឈាមជាប់ខាងពេលបងប្អូនឲ្យបងជាប់ជាប់ប្រើជាមួយនឹងមូឈីគឺល្អមែនតើចាមួយក៏សម្រាប់បងប្អូនដែលគាត់ទៅសម្រាប់កូនហើយគាត់កំពុងតែឡើងអាចរើចចាប្រើជាមួយនឹងផលិតផលនេះជាប់កណ្ដាលថ្ងៃបងអើយទៅសាយខងចាមុនមកជាប់មុនតូចមុនធំមុនកាត់សាច់មុនខាំមូឆេល្អខ្លាំងចា25បង250បងអត់យក2គឺអត់ព្រីទេចាព្រីសេវាដឹកជូនតែម្ដងនិយាយទៅពួនមកគឺត្រូវ100ប៉ុន្តែក្រុមមកគឺកាច់ស្អាតតែលោឈុតគឺសល់តែ $85ហើយព្រីសេវាដឹកជូនអូបងបងចូលមើលឆាតផងចង់បានមូឆេមួយឈុតយករីងនឹងអូខេបងចាំឲ្យអ្នកដឹកដឹកឲ្យបងសម្លាញ់អើយកទៅបងកំងទៅចាបងភឿនជាប់ពាកមែនអត់ទេមែនទេឡើងផ្ទះបងតាឡើងផ្ទះបងបកកើតណាបងបកកើតដល់ភឿនមានបងតែមួយនឹងទេកាលពិតដល់ភឿនមានបងប្អូន3នាក់តែមានប្រុសមួយស្រី2ប៉ុន្តែបងប្រុសគាត់ស្លាប់ចឹងហ៎បងប្អូនចង់ទៅតែលើនៅសល់តែ2នាក់នឹងទេចង់ទៅគឺបងប្អូនស្រី2នាក់នឹងហើយគ្រួសារគេឡើងតិចហើយឥឡូវគេធ្វើផ្ទះណាឥឡូវគេធ្វើផ្ទះណាគឺគេមានកន្ទប់3ចាកន្ទប់1កន្ទប់បងកន្ទប់មួយទៀតកន្ទប់យាយកន្ទប់មួយទៀតកន្ទប់ភឿនចាហ្នឹងហើយចាជ្រើសរើសចូលផលិតផលមូឈីលាបទៅមុខស្អាតណាចង់និយាយថាផលិតផលនេះគឺជាផលិតផលរបស់មីងខ្ញុំខាត់ខិនចាបងប្អូនស្គាល់ហើយត្រូវអត់ហ្នឹងហើយចង់ស្គាល់ហើយអញ្ចឹងបងប្អូនអាចជឿទុកចិត្តបានចាអត់បំផ្លាញចំណុចចិត្តភ្ញៀវទេត្រូវហើយបងប្អូនកំងជាមួយនឹងឲ្យបានបោះមូឈីគឺបងប្អូនដឹងតបានចាចាបងអាចមានចំណុចចិត្តបានមកលើមូឈីអញ្ចឹងណាហ្នឹងហើយអាចរុយចាអាលក្ខស៊ីផលិតផលឲ្យនឹងប្រើបានទាំងអស់បងឯគាត់ប្រើអីលែងត្រូវសោះអញ្ចឹងបងមានប្រើជាមួយនឹងមូឈីក៏ត្រូវហើយអស់ជំនឿចិត្តកំតនអស់ជំនឿចិត្តហ្នឹងហើយពួកអ្នកខ្លះក៏រៀងមួយផលិតផលអីចឹងច្រើនពេកចាយើងអត់ដឹងថាមួយណាអីមួយណាយើងអត់ស្គាល់ប្រែនេះចិត្តតែប្រើអ្នកខ្លះក៏ប្រើមួយខ្លង10000មួយខ្លង20000ហើយវ៉ាន់ចាថោចិត្តតែ10000 4ខ្លង10000អឺហ្នឹងហើយហើយចិត្តតែប្រើឲ្យតែមានបានឲ្យប្រើតែកំពិតគាត់ខុសហ្នឹងហើយគាត់ឲ្យចូលមើលឆាតនេះផលិតផលហ្នឹងគឺស្អាតចាបងសម្លាញ់ចាំប្អូនឲ្យអ្នកដឹកជូនគេដឹកជូនបងហ៎បងគឺកាន់តែស្អាតមកសម្លាញ់ចិត្តចានិយាយមកទៅមួយឈុត85ដុល្លារ85 4មុខនិយាយមកទៅ85ហ្នឹងគឺមិនមែនមានតែមួយមុខ2មុខទេបងគឺមានរហូតដល់4មុខចាជាបានមុខមុនមុខចោះអាចរួយតែគាត់បងអូនមានមុខតោធំមុខកាត់សាច់ក្នុងកាចាមូឈីចាជាប់ខ្លាំងហ្នឹងគឺរៀបលក្ខណៈអាលែកស៊ីម្សៅលាយហ៎លុយឲ្យគាត់ទៅផ្ដាច់ម្សៅលាយប្រើបានចាក្រហមចេញទៅក្រៅត្រូវកម្ដៅថ្ងៃត្រូវអីគឺជាប់ជាប់មិនជាប់ទេគឺអាចរួយហ្នឹងឯងចាំទៅគឺប្រឈមមុខខ្លាំងណាតិចហ្នឹងហើយឆាប់ប្រើប្រាស់មួយរបស់ខ្ញុំគឺបងអូនឆាប់បានឆាប់ខ្លាំងចាឆាប់ស្អាតចាបងអូនអត់មានលុយទេអត់មានលុយទេយើងមកតែសម្រាប់របស់យើងយើងចេញដើរទៅណាមកណាបងសម្រាប់ចិត្តចាយើងចេញដើរទៅណាមកណាគេមើលមុខយើងមុនគេហ្នឹងហើយមើលដៃមើលជើងតែគឺខ្វាច់មកគឺគេមើលមុខយើងត្រូវហើយត្រូវតែជឿជាក់ចាអត់តែស្អាតត្រូវតែជឿជាក់មកពីនេះឲ្យយើងឈរឡាយចាំងហ៎ឡាយចាំងថ្ងៃអប៉ិតមែនហើយបងប្អូនចិត្តយ៉ាងណាបើមិនរាប់គ្នាគឺឆ្ងាយណាស់ប៉ិតមែនហើយបងប៉ិតមែនណាស់មែនទេមែនក៏យើងរាប់គ្នាយ៉ាងទៅកំកិតណាស់បងភឿនកំអាយកប្តីទុកឲ្យចាក់ឃីមរកឲ្យហ្នឹងហើយបងអូខេនិយាយរួមទៅប្រើប្រាស់ជាមួយនឹងផលិតផលមួយឈីគឺបងប្អូនខកបំណងហ្នឹងនិយាយទៅមកខ្លងតែអមមកខ្លង25ចាប៉ុន្តែបងប្អូនចូលមកខ្លងនឹងគឺអត់ព្រីសម្រាប់ដាក់ជុំបងណាបងយក2ក៏អត់ព្រីដែរបងចូលចាក់ពី3មុខឡើងទៅចាក្រុមហ៊ុនព្រីសម្រាប់ដាក់ព្រីសម្រាប់ដាក់ហ្មងចង់ណែនាំឲ្យបងយកជាឈុតចាឈុតវាឆាប់បានផល
ឆាប់បានផលហើយចំណាយឲ្យបងដាក់អញ្ចឹងមកនេះឆាប់បានផលហើយចំណាយដាក់ខាត់ការទៀតបងកត់មើលមុនមុខនឹង100ក្រុមហ៊ុនធ្វើការ discount ទៅលើឈុតណាបងចា៎តែ85ដែរបងប្អូនទី3មុខក៏75ដែរចា៎បងប្អូនទី3មុខក៏75ដែរអញ្ចឹងបងប្អូនថែមតាលុយបន្តិចទៀតទៅជឿឲ្យបងចា៎ហ្នឹងហើយយើងបានមកឈុតបាត់បានមកឈុតបាត់មែនតាចា៎បានមុខស្អាតបាត់អាខ្ញុំអញ្ចឹងចា៎ឆាប់បាត់មុនឆាប់បាត់ជាប់ឆាប់បាត់អាក្រួយឆាប់បាត់ខ្សែកងបាត់អញ្ចឹងបងប្អូនប្រើជួយជិះទៀតទៅគឺអត់ខកបំណងទេបងប្អូនខ្ញុំកាន់នៅលើដៃហ្នឹងតា3មុខជួយបងប្អូនមើលណាប៉ុន្តែការពិតជាក់ស្ដែងហ្នឹងគឺវាល្អតើដល់មុនមកនៅហ្វមមួយទៀតបងណានៅហ្វមមួយទៀតបន្តែយកបានយកអាហារមកដោយសារតែឥឡូវបាត់ហ្វមមកបងបាត់ហ្វមបាត់ហ្វមបងណាចាអញ្ចឹងបងអូនមានមុខមុនមុខជាប់បងអូនជ្រើសរើសប្រើជាមួយនឹងផលិតផលមូឆីចាចង់មកស្បែកមុខស្អាតស្បែកមុខទន់ស្បែកមុខកលងចេញទៅមានទំនុកចិត្តមានភាពជឿជាក់នៅលើខ្លួនឯងបងប្អូនប្រើជាមួយនឹងមូឆីអត់ទេមូឆីបងអូនចង់ស្បែកសស្បែកម៉ាត់ស្បែកទន់ស្បែកលងបងអូនប្រើជាមួយនឹងលេរបស់មីងខ្ញុំខណ្ឌអាចារ្យចាលេរព្រូតលេរផ្លែឈើស្អាតបងអរគុណដល់ហើយស្អាតនេះឃើញខ្ញុំបងនិយាយបងអូនធ្លាប់ឃើញខ្ញុំគាត់ធ្លាប់ស្គាល់ហើយថាខ្ញុំខ្មៅប៉ុណ្ណាតែឥឡូវបងប្អូនណាធ្វើតែថាឥឡូវនោះវាមិនសចៃចាំងអីភឿពីគេទៅគាត់ថាវាសបល់នោះគឺវាអាចចុះចំណោមចំណោមជាចុះគាត់ថាពីមុននោះគឺខ្មៅអ៊ូនបងប្អូនឈរចិត្តដាំថាដាំថាសជាងខ្ញុំនិយាយមែនសនេះក្មេងទេស្អាតមែនក្មេងមែនតាហើយធ្វើខ្លួនឯងតាបងប្អូនសក់នោះម៉ូតសក់នោះធ្វើខ្លួនឯងតាអត់ទេស្អាតវិញស្អាតម៉ូតសក់នោះគឺខ្ញុំធ្វើខ្លួនឯងទេចាគឺខ្ញុំងើបម៉ោង5អរគុណស្អាតតាំងពីម៉ោងឲ្យដល់អរគុណនេះអខ្ញុំធ្វើខ្លួនឯងហើយខ្ញុំក៏ផាត់មុខខ្លួនឯងដែរចង់និយាយចឹងណាផាត់មុខខ្លួនឯងធ្វើសក់ខ្លួនឯងដែរនេះកន្លែងនេះទៅវាអត់សូវឆ្ងាយទៅពេលខ្លះរៀងអែបដែរចង់និយាយដូចថាយើងព្រលឹមឡើងយើងកុំឲ្យខកការងារគឺយើងមានតែធ្វើសក់ផាត់មុខខ្លួនឯងនេះគឺមុខនោះគឺខ្ញុំផាត់ខ្លួនឯងដែរចាខ្ញុំផាត់ខ្លួនឯងដែរបងប្អូនមើលទោះបីជាយើងមិនដូចកន្លែងសាឡនយើងចូលឲ្យសាឡននេះប៉ុន្តែក៏តែយើងអាចផាត់ប្រទួយកបានបងអាអូនភឿនអូនភឿនមិនតន់យកប្តីចាំបងយកអូនម៉ែបងអើយបងហ្នឹងហើយខ្ញុំនៅ4 5ឆ្នាំក្រណាបងអត់តន់យកទេបងអត់តន់យកទេ4 5ឆ្នាំទៀតទៅខ្ញុំអត់ចាស់ដែរព្រោះដោយសារតែខ្ញុំមានមូឈីប្រាហើយចឹងមានស្វាល់ហើយយាយអូនៅអាមេរិកអូយាយជំរាបសួរយាយចៅជំរាបសួរចាអូចាចាចាហ្នឹងហើយចាជំរាបសួរមកយាយជំរាបសួរចាយាយតើគឺម៉ែអញស្អាតម៉ែមុខម៉ែអញឡងម៉ត់ហ្មងឥឡូវនោះតាំងពីនៅហាងមូឈីអាភឿនមិនមលប់នៅផ្ទះនោះអត់ទៅអត់ទៅដូចថាវីពួកខ្លាំងណាឲ្យនៅអង្គុយចាំតាលៀបលេចាំទទួលភ្ញៀវដល់ពេលអញ្ចឹងតើឥឡូវនោះផ្សេងអូនពីមុនមកម៉ាក់អាគឺផាត់មុខអត់ចូលតែខ្ញុំនិយាយតែស្ដាយគឺផាត់មុខទៅគឺនៅលើគោកហើយតែស្អាតក្រហមគឺដាច់មកសាហាវតែឥឡូវណាតើតាគាត់ទៅរស់គេផាត់បានបាត់ណាស់គាត់ផាត់ខ្លួនឯងឥឡូវតែឥឡូវតែខ្លួនឯងគាត់ខ្លួនឯងតែប៉ុណ្ណឹងស្អាតបាត់ហើយនេះតែណាតែប៉ុណ្ណឹងមកស្អាតនិយាយទៅគឺ direct ហ្មងស្អាតមិនបាច់ចាំងើញខ្ញងអីញ៉ែញ៉ាច្រើននេះបងដោយសារមុខគាត់មកស្នាប់ហើយបងប្អូនអាយុ5ជាងហើយ5ជាងហើយ53ហើយខកបំណងទេខ្ញុំនិយាយតាំងចាស់តាំងក្មេងគឺប្រើបានហ្មងនិយាយមែនណាបងប្អូនគេហៅថាចំណាយលុយត្រូវខ្ទង់ចំណាយលុយត្រូវខ្ទង់ចំណាយលុយដឹងរឿងចាខ្ញុំចង់និយាយថាពេលដែលបងប្អូនប្រើទៅគឺបងប្អូនដឹងតែជឿជាក់មកលើផលិតផលរបស់ខ្ញុំហើយព្រោះអីគ្រួសាររបស់ខ្ញុំមិនមែនសាកផលិតផលហ្នឹងតែម្នាក់ពីរនាក់ហើយយកទៅតេស្តនៅលើស្បែកមុខបងគឺសាកម្ដងអាពុះសាកត្រូវហើយបានចូលផលិតផលហ្នឹងទៅលក់ជូនបងប្អូនអូចុះលេងសាកឡើយទៅលេងសិនណងបានអូនបាទហ្នឹងហើយខ្ញុំស្មានតែលោកនៅសោតតែឡើយទៅលេងបងប្អូនតោះតាឡើយដូចឲ្យរៀងនឹងលឺនៅមេដោយឲ្យរៀងនឹងតោះអូយអស់យកអូយផងបងភ្ញៀវឆាតអូនឆាតមកភ្ញៀវសិនភ្ញៀវចង់បានមូឆេនេះអាភឿននិយាយមកប្រើមិញឥឡូវភ្ញៀវចូលផេកមកគីឡូចាំតិចចែអើយច្រៀងមកបាត់ពីរបាត់សិនហើយខ្ញុំចាំតបឆាតបដាអញយាយលោកមុនមកអញមុនមកមកថារលេងពីរបាត់ឥឡូវអូបណ្ណាហាមានអ្ហ្មត់យើងមកនិយាយនៅគ្នានៅឡើងទៀតទៅថារលេងមកបាត់ពីរបាត់ហេបងអូនអើយចាឥឡូវចាឥឡូវហ្នឹងគឺថាថ្ងៃហ្នឹងគឺក្រុមមន្ត្រីខាត់សុស្ដីគេថាមកប្រគំនៅភូមិធំនេះតែម្ដងបងប្អូនចាអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាមានការបងការបងការចៅអីកុំភ្លេចជួយជួល
ក្បាច់តំណេក្រុមមន្ត្រីខ្ញុំស្អាតស្អាតដល់ឈឺឈឺតែនិយាយមកចាហើយជិះប្រូប្រូទីសិតតែក្មេងក្មេងបងប្អូនណាចាសិតតែក្មេងក្មេងគួយឲ្យចង់កយគុណលីគួយលីមើលមួយកូនចាស់ទេហ៎ជុំសាច់ហ្នឹងញ៉ាំឈូតមកសាននេះឈូតមែនមើលជិះបែរតែពាក់សិនយាយយាយជិះចូលវិញចា Hello ជំរាបសួរចាចាអោអោកដងឯហ្នឹងឥឡូវចង់បច្ចេកមួយភ្លេងខ្មែរទៀតអោកដងចាត្រូវការជាមួយនឹងផលិតផលមូឈីបងប្អូនទិញខ្ញុំអត់ទេសិតតញ្ញាលក់ចាបងប្អូនទិញមិញលីក៏បានណាបងប្អូនមើលស្រឡាញ់មិញលីបងណាដែលស្រឡាញ់ចង់ចង់ចង់ចូលឆាតជាមួយមិញលីឲ្យចង់ឲ្យគាត់តបឆាតបងប្អូនឆាតតែគាត់ទិញលែចាក់ទិញមកឈុតមកបន្តពីមកឈុតគឺខ្ញុំសេនីតាមតាំងពីស្រឹកដល់ល្ងាចមកអត់ទៅណែបងណែណាហើយសិភុនក៏ចង់ដែរទិញជាមួយយើងចង់បានមុខស្អាតបងប្អូនទិញវ៉ែនតាខ្ញុំឡើយម៉ែវ៉ែនតាហ្នឹងអ្ហ៎ព្រឿនចូលដាក់សិនដាក់លេខទូរស័ព្ទសិនផ្លេចបាទបងប្អូនអើយមិនបាញ់ថារលេងឥឡូវប្រសាងមុនមកតែខ្ញុំអត់ទាន់បាត់ទេបងប្អូនកុំទាន់អាចចាញ់ខ្ញុំជិះឲ្យស្ដាប់ខ្ញុំដោតអាដុយនោះឲ្យព្រោះឲ្យបងប្អូនស្ដាប់មកព្រោះលន់ដំតែម្ដងតានីតានីណ៎ឲ្យកាហ្វេបងបងតាខ្ញុំបានជួបបងឃឹមតលឲ្យគាត់មកជិះរឿងថ្ងៃមុនស្វាយរៀងអូដឹងហើយបងឃឹមគាត់ជិះរឿងស្វាយរៀងនឹងឲ្យតាញោមបានទៅឯងបងភឿនធ្វើអីអអាភឿនគឺកម្មវិធីឡើងផ្ទះបងឡើងផ្ទះបងចាស់វានឹងដើមមានកម្មវិធីទេបងអូនតែគាត់នឹងក៏ដើមមានកម្មវិធីទេចាអានេះជួយទៅដល់អាតិចអេទៅជ្រៀងទៀតដល់អាអេអាដល់អាទៅអានេះជ្រៀងអេដល់ជ្រៀងទៀតខ្ញុំមិនចង់ហើយមិនទុកហើយមិនទុកអេពកពាក់អាភ្លេងនឹងស្អាតលើលោកវិញដល់ទេដល់ទៅអីបាញ់ចោលទេអាយលុយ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 ខំកាត់បាច់ច្រើនបងពួកអាយលុយអាយលុយអាឡាចាំពេលចង់មកបងខ្ញុំទៅបងមិនលេខឈូតមកបងឃើញកើតចាបើបងតៃមកកាន់តែសបាយអូសបាយបានអូនក្រុមបងរៀងវល់វល់អូនដល់តែសបាយបងចានេះកាន់តែក្មេងក្មេងនឹងរៀងពលអូនហើយក៏ញ៉ារៀងពលចាដូចមិញលេងដើមពលខ្លាំងនឹងបើសវិនមកមួយទៀតកាន់តែពលចង់ឲ្យចាក់ឃើញមកស្វាយរៀងម្ដងទៅជួលអូនជួលជួលតែខ្ញុំលេងឡើងហើយខ្ញុំអត់បាត់ទេខ្ញុំលេងភ្លេងឡើងហើយសម្លាញ់ហើយអាយចាំបងណាគេថាហើយណាបងណាអត់ទេអាពើណាក់ជាប់ពាក្យទេឡើងផ្ទះបងគាត់តាឡើងផ្ទះបងគាត់ឡើងផ្ទះបងគាត់អាពើណោះគាត់ថាខ្ញុំស្មានតែបងព្រឿនជាប់ពាក្យបងអើយខ្ញុំខំសែតតាមក្រាស់បងព្រឿនទៅអូយលោកមីអត់ទាន់ជាប់ពាក្យអីតែរួមទៅនៅចាំក្រាស់ចូលទៅដឹងនៅចាំក្រាស់ចូលទៅដឹងបងបងស្រីនៅបាយចានគាត់ឲ្យចូលមើលមើលឆាតហ្នឹងណាគាត់ចូលលេខយក4លេខថ្ងៃ8រួម8យកសាច់អស់500ដុល្លារអូយបងអូនឯងចាំចាំបាយយកបាយអាចថាដៃគួយអាចទេគួយអាចទេឲ្យមកណាយកឲ្យយកឲ្យយករៀនតែឲ្យយករៀនតែដាក់ស្គមលើទៅខែខែបាយខ្ញុំបងបានតិចទៀតបានលេងអាបងឯងមើលព្រោះអីឥឡូវនេះគឺលោកកំពុងសុំមុនឥឡូវលោកកំពុងសុំមុនខ្ញុំអាចមកមើលណាចាំខ្ញុំមើលកំពុងស្រុកឆ្លៃជុំបងអត់តែបានជួបឆែ
ខ្ញុំណាជួបលងាជួបគ្នាគួយអូយដាក់មេចាលងាជួបគ្នាងាយមកណាបងចង់បានមួយអូឈីចាចង់បងអូនអើអាចកំងជាមួយនឹងផលិតផលមួយជាមួយចាសบายជាងមុនទៀតចាសบายជាងមុនបងប្អូនទិញមិនទិញតែសំខាន់គឺបងប្អូនជួយទិញច្រើនបងប្អូនជួយទិញច្រើនចាជួយកម្មងមូឈីទៅLet's go.
បាត់សบายជូនបងប្អូនស្ដាប់ហ្មងចាអត់កាត់ច្រើនទេចាអត់កាត់ច្រើនទេចាការទូចម៉ែឥឡូវយ៉ាមើលដល់ពេលអញ្ចឹងឃើញចកែឡើងទូចជួយយើងយើងគេជួយយើងយើងជួយគេវិញចាអ្នកបងស្រីខ្ញុំណាស់មែងលីនោះអ្នកបងស្រីខ្ញុំណាស់នោះអូយលោកសុតចាំជិះបានជ្រៀងឲ្យជិះបានជ្រៀងឲ្យបងប្អូនលោកសុតចាំសុំចង់ទៅណាដែលយើងទៅបងប្អូនចង់បានមុខស្អាតទីត្រីខកំប៉ុងស្រី3នាក់ខ្ញុំនេះបងប្អូនប្រើជាមួយនឹងផលិតផលមូឈីឲ្យមុខស្អាតបងប្អូនចង់បានជាមួយនឹងមូឈីមកខ្លងក៏ដោយពីរខ្លងក៏ដោយតែមកកណាត់ខ្លងគឺខ្ញុំអត់លក់ទេបងណាគឺលក់ចាក់ពីរមកខ្លងឡើងទៅអញ្ចឹងបងទិញមកខ្លងមានបោរំលួសណាស់ទេបង25អត់មានបោរំលួសទេបងព្រោះថាខ្ញុំគឺត្រូវយកលុយទឹកដុំទៅទិញគេដែរអញ្ចឹងណាចាចង់និយាយចឹងខ្ញុំស្មានតែផលិតផលបងមានបោរំលួសដែរខ្ញុំចង់បងរំលួសចឹងណាអត់បានមកខ្លង100,000អញ្ចឹងយើងបងរំលួសមួយថ្ងៃ10,000ដូចគ្នាចង់និយាយថាព្រោះមិនមែនដីឡូទេបងណាចង់និយាយថាឡែកាត់អីចាយទឹកបីស្អាតម្ល៉េះទេណាអូយអរគុណឈីទៅអរគុណស្អីស្អាតដូចគ្នាអរគុណទៅបានស្អាតខ្ញុំមកអ្នកកណ្ដាលស្អាតណាស់អូមែនកោអូយអរគុណអរគុណសម្រាប់ចិត្តសម្រាប់បេះដូងឆែអ្នកកណ្ដាលកូនចិនអ្នកកណ្ដាលកូនចិនកូនតាខាវខ្ញុំកូនពូវ័យកូនតាខាវកូនតាខាវចាកំប៉ុនគេត្រូវសាបងស្អាតដែរកុំតែនឹងតែពេលឲ្យបងមានពេកទៅគេឡើងកសោគេឡើងចាប់បានបាទគេចាប់បានចាប់បានស្អាតបងចង់ដល់ឆាក់យកដៃលយមកដល់ទៅអត់ទេគេចូលទៅមើលក្នុង Facebook គេចូលទៅមើលទៅលេងដាក់លេងលេងសិនសិនហើយអាមើលហើយមើលលេងអឺអីគេទៅវិញតែឆ្មាក់យើងស្អាតចាក្នុងក្របខ័ណ្ឌគេទៅមើលមកសម្រាប់គេទៅគេចាក់ទៅគេចាក់ទៅគេចាក់ទៅចាប់ហើយបងប្អូនចាប់ហើយបងសួស្តីកាន់តាអែមអូអែមអូនអែមបានប្រាំមួយឈីទៀតកាន់តាអែមនិយាយមែនចិត្តសប្បាយអីគេមកមកចិត្តសប្បាយគេមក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 ម
ត្រីមានកាយដាល់ឡូវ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 ទៅនេះអើវានេះបងប្អូនដាក់លួតតែនេះវាអត់វាអត់ពេញហ៎វាលើសទៀតយាយតើខ្ញុំទូជាងអាហារទំហំ40កបាត់ទៀតណាបានហើយតានេះខ្ញុំនឹងទូជាងអាហារទំហំ40កបាត់នេះអាកន្លែងទំហំគេនោះវានៅកន្លែងនេះឥឡូវយើងចងលួសនេះយើងចងលួសចាយើងចងលួសចាព្រោះឲ្យវាเรียงយើងវាតូចតែពេលចឹងវាទូជាង40កបាត់ហើយយើងឆ្លល់ចាដល់ពេលរៀងប៉ុណ្្នឹងហើយដល់ពេលពៀនអីវាឡើងទូចហ្មងគឺដាក់ប្រវៀនឡានប្រវៀនឡានប្រវៀនកកាំងបើតោជាងឡើយបងប្អូនជាងឡើយខ្ញុំចេះនិយាយលេងកុំឲ្យបងប្អូនធុញហ៎បងឡើងផ្ទះនៅណាដែរមើលទៅសបាយណាស់អូយបងអើយនៅភូមិធំនៅភូមិធំនៅភូមិសត្វយើងហ្នឹងភូមិសត្វយើងហ្នឹងទេហើយថ្ងៃហ្នឹងចាំទីអាប់លឿនណាចាំទីណាតាចាំទីការលេងអត់ទៅទេអត់ចង់ឲ្យវាមានប្តីតាវាមានប្តីវាទៅចោលយើងហ៎កុំឲ្យវាមានប្តីតែមិនដឹងទៀតហើយមកជិះតាមយ៉ាងណាប្រៃប្រៃវាលេងឲ្យជ្រៀងអត់តន់យយព្រោះអីអត់តន់មានសមត្ថភាពចាំកូនប្រុសអូយស្អាតជិះមកតន់យយចាំ20 30ឆ្នាំមានអូចាំតន់អាចចាស់អត់ទេបងប្អូនខ្ញុំនិយាយមែនមិញលីខ្ញុំអត់ជន់ទេខ្ញុំបាយវាមកយ៉ាឥឡូវវាខួរឡើងខួរឡើងនេះវាឡើងកពួរហ្មងហ្នឹងនិយាយទៅគឺវាឡើងហ្មងវាខួរហ្មងហ៎កាលមុនវាកពួរមួយអំភឿនណាគួរស្មើគ្នាតាស្មើគ្នាតាឥឡូវមិញលីខួរគេលូតហ្មងអាលីលូតហ្មងអាខ្ពស់មែនតើអាលីឡើងទៅទៀតអត់ចាំឲ្យមកតាមពីចាក់ពុទ្ធចាក់តាមទៅទៀតពុទ្ធចាក់តាមទៅទៀតតាមយកតាអូនទៅទៅទៅមកមើលអ្នកផងចាយមកខាត់ខេមែនមែនទេបងខាត់សុស្ដីបងមីលីអ្នកធំដែរមែនអត់ទេបងមីលីអ្នកពេលចាញ់ខ្ញុំមែនខ្ញុំធំខ្ញុំអ្នកខ្លែខ្ញុំធំនៅស្រីអោប្រុសអោស្រីត្រង់ត្រង់ខ្លួនតាមខែតាមសុខអត់ច្រើនរបស់បងបានលើកសុខបណ្ដៃបានតរទៅការសាក់ឧការសាក់ការសាក់ខំទៅមកប្រផានដល់ចម្រើនតាខែទៅខាងមីស្ក្រែនភូមិធំហើយមកទៅទៅគ្រប់ប្រែនព្រៃចាមីស្ក្រែនព្រៃប្រោមីស្ទើដល់ពេលស្រុកទាំងអស់មីស្ទើទីខ្មែរចាំ100ចាំយកនៅចិត្តស្ទះបងតៃដែរមែនហ្នឹងហើយបងនៅចិត្តគ្នាទៅចិត្តគ្នាប្រហែលជា4គីឡូអើបង5គីឡូដែរ3គីឡូដែរប្រហែលជា3គីឡូដែរ3គីឡូឯង2 3គីឡូពីគ្នាបាទតែខ្ញុំនឹងភូមិភូមិតែអាភូមិបងប្អូនកំភ្លេចជាមួយអ្នកដែលមានបញ្ហាស្បែកមុខមុខមុនមុខជាប់ចង់បានពេកស្អាតស្អាតណាបងប្អូនស្អាតស្អាតក្មេងជាវ័យពួកខ្ញុំអញ្ចឹងណាបងប្អូនប៉ានអាយុខ្ញុំអត់ត្រូវទេដោយសារតែខ្ញុំប្រាប់ផលិតផលមួយឈីទៅមុខខ្ញុំវាអត់មានជ្រួញណាអត់មានជ្រួញញ៉ាំកាត់បន្ថយភាពជ្រួញជ្រួញអាឡូជាប៉ះនៅប្រសិទ្ធនៅរោងកាក់នៅរោងឡើងផ្ទះគេឡើងអរលោកកងលោកអាសនៈថ្មីនេះគោរពបូជាថ្វាយដល់ព្រះមហាស្ដេចកូនកូនរបស់បានសេចក្ដីសុខសេចក្ដីចម្រើនប្រកបការពន់ព្រះអសាដោយបរិបូរណ៍ចောင်းយើងទៅមានរបស់ហ្នឹងក៏ឲ្យទៅអត់មានឲ្យយូរវិញធ្វើមិនក៏ដល់ឲ្យប៉ារួចមុនគេហ្មងហ្នឹងឯងក៏ចង់ដែរទៅមកចាត់ចែងចឹងនេះបូជាកុំអរគុណលោកអាសនៈបាទបីឲ្យតែនិយាយទៅប្រធានសាខាខាងឲ្យអ្នកគេបងប្អូនដល់ឡនតែប្រាំងព្រៀងខាងកន្លែងគេសុខអាចឡននោះកន្លែងនោះកន្លែងនោះលក្ខណៈសឡនគេនឹងខាងឡននេះទៅមកពីមិត្តភ័ក្ដិធ្លាប់រៀនវិទ្យាណាប៉ុន្តែអត់ដែរបានចូលប៉ុន្តែដល់ធ្លាប់ឃើញវាប្រហែល Facebook មកគឺទឹកដៃស្អាតអូខេមកទេបងខេមមើលល្ងាចអូយប៉ែអើយយប៉ែចាំស្អែកចាំជួបគ្នាស្អែកយើងយាយស្អែកណាស្អែកយើងជួបគ្នាតែជំនឿអត់ទាន់បានណាត់មួយណាចាយយាយនៅណានៅណីយើងមើលណាត់គ្នាមកទៅណាទៅណីហ្នឹងហើយចាបងប្អូនអរគ្នាចាឥឡូវនឹងថារួចទៅរួចចាឥឡូវចាប់ដាំប្រគំឡើងហ្នឹងបងអើយបងតែដូចអាយរៀងឲ្យហើយមើលបងអើយបងតែតែបងអ่ะតែដូចឲ្យរីងឲ្យហើយមើលឆាន់ឲ្យគេត្រេះឲ្យតែដោតទៅនិយាយទៅបងប្អូនចង់បានជាមួយនឹងស្បែកមុខអូយស
ตนมาเลือดลงบางคนก็เพลิดเพลินช่วยนุ่งกับผ้ามูชีนะบางคนนะจ้าเป็นบุญหมกเป็นอะไรไปจบเป็นอะไรไปที่ไหนมาสายสมบัติเหมือนฟองนั่นคือดำไหลปั้นคือมารอยปั้นได้บางคนก็แต่บุญหมกนั่นย้อนเลยยกย้อนเลยที่ไหนย้อนเลยชดบักเกนนั่นคือดำไหลจำท่าแปดสักประมาณเต้ให้ฟรีสบายดักชูนบองเต็มตามสมัยนะจ้าจังบางคนมีหมกม้วนหมกช่อมอาจจะใส่กระห้องหรือมือการแหลกสีจมูกนั่นผลิตภัณฑ์มันโตมันถ่อมจ้าช่อมคลังอาจจะโรยคลังบางคนทาจมูกนั่นดูชีคือบางคนชื่อจะมาเลยคนไอ้หนองใหญ่เตื้อใหญ่เตื้อใส่หมกบอกบอกมึงชื่อจะอ่านมึงชื่อจะอ่านบางไอ้เจ้าตาจมูกมือชีเตื้อคือละอ้อเหมือนแตงบางนะมาละตะพาร์บังมิ้งบางย้อมคือเนี่ยมิ้งขัดเข็มบางนะมาละตะพาร์ละบ้านเนี่ยมิ้งขัดเป็นเข็มเกลือซ้ำมาเป็นกระแตจังหวะมันจับมันไทยบางคนนะเจ้าของอาชีพจะเลือกผลิตภัณฑ์มูชีบานของอาชีพเชื่อมีตำรวจจัดเลือกผลิตภัณฑ์มูชีบานอยู่ตั้งคือแอมแฟนคอนเทนต์ของจ่านี่เลยตายยมนี่คือจีประเภทเลจบจ่าเลจบนั่นคือจีประเภทเลสายสมบัติจ่าเลนี่คือละอ้อนะบ้องแม่ละอ้อคือรังเหมือนแดนจ่าคือเมื่อนอจำไหนอันเลเป็นไงบ้องยมนั่นคือจีประเภทเลแต่ละโกเล่แต่ละโกบองปลาแต่ในเลสไบกุบบ้องคือช่วยสไบกุบบ้องเนี่ยสำนักน้ำกาเปียกับได้ทั้งไงฮัสบองบองสำนักนะจ้าจังสำเนาหมั่นสายสมรสคือจีประเภทมาใส่บองบองอายุมากนั่นแต่เลียนึงแต่เลียช่วยน้ำตับประมาณเลียช่วยน้ำตับโกชายประมาณได้บองบองจ้าจะมองมากนั่นเลยมุกตกเลยอยากไปดับพรำแต่มาภายในตีบองเลียมุกใจบองเลียช่วยน้ำเลทั้งไงสไบกุบบ้องต้นลึกมันเลียจ้าฟอมบางย้อมคือจะฟอมตะขมบองสำนักนะฟอมตะขมบองก็บางอย่างคือซ้ำมาเป็นตะขุ่นคืออย่างคลั่งแดดร้อนแจ้งใหญ่เต้าบางอ้อนตะแกรงจมูกน้ำหล่อเวลาตะพามือชี้บางพรอาชาจะเพ่งหรือมือก็คอลตำแหน่งตำร้องตามระยะเลขตัวสักไตบอกก็แต่แหละเลขเพ่งมวยมาบอกแหละเลขมือชี้เพ่งมวยเหมือนมันน่าบองบองตะเซได้เมื่อลิงเพ่งนัดกันไม่จังทีนี้อัดบ้องทีนี้สมัยยายลงเต้สมัยเป็นตาบ้านย้อมช่างยายนาตะเลือสบายมกบ่บ้องมันแม่นานแจ่มเรียบตะปัดเคลียร์เมย์มันแม่นจังไอ้บ้องสำคัญคือเป็นตาบ้านย้อมคือยังเตรียมตีเอาพันยิ้วซาละบ้องจมูกมวยกับบ้านปีกับบ้านนะบ้านเจ็บเต้าบ้านย้อมนายนอนบ้องโยต่างชดโยต่างสโลแจ่บ้านเจ็บบ้องจังซากซากตะมวยตะปีซันกับบ้านได้บ้องสำหรับเป็นตาพอลมวยมวยอาศัยตัวเลือกสบายหมดแต่ติดโจ้ในตัวสบายมุกเหมือนดับเนี่ยเขาเป็นตับดับเนี่ยจังเนี่ยคลาตื้อควัดเลียบเต้าบานพานเลื่อนแต่คลาคนเลียบเต้าบานพาวริมจืดจังตัวตะบองสะสันบองสำลันนะนางไอ้พม่านางจังโจ้กันเนี่ยคนไทยเลยช่างเลิกช่างใหญ่ท้าช่างเลิกช่วยนางแฮทพาวเจาะสลายเนี่ยบองคนเคยคือตะโกคาตะอ้อคือพระช่วยนางเป็นตะพาวมูชีตะอ้ออาแต่แต่โจ้นาติงเป็นตะพาวมูชีเต้าคือตายแต่ไอ้ฟิลเบกบอกว่าหล่อหล่อเป็นแดนบองสำลันนะจังมันได้ถามแต่จนนาติงเตอร์คือปราตรายตอนสำนักจ้าบองติงเตอร์บองเพื่อตามการนายงอก่อนเนี่ยลุ่มคนเนี่ยลุ่มทิ้งแค่ทิ้งแค่เตอร์บองบองมีปัญหาไอ้บองจนกระไรแน่บนมุกนึงบองยังดังเถอะเหมือนเต้บองช่วยนายงอมาย่อมบองสำนักคือข้างพ่อนายงอมชุดบอกบองทำเตอร์ปราเหมือนปราเหมือนดำไปไอ้บ้านหอลบองสำนักแน่จ้าเจ้าน้องเตอร์มันจะพาบองย่อมคือพิมีบุญบุญนะมีเลยจบเมียนเลเปิดทั้งไงเมียนมาสลายสมบัติชุมวยหนึ่งฟอมจานิบุญมุกนั่งบ้องสำลันปราบุญมุกนั่งบ้องอ่อนตะบงแต่เมียนปัญหาจวนคลังบุญคลังไอ้กระโดยคลังแต่ใส่กระห้องคลังคลังบ้องปราชุมวยหนึ่งเป็นแต่ภาพมูชีบ้องย่อมบ้องอ่อนจอจิ้นชดตื้อละอ่อนเป็นแดนนะบ้องแน่แจ่มจังทางบ้องก็มีสรมแต่สรมนั่งคือเมียนสรมบุญนั่งสรมจวนบ้องบ้องเมียนปัญหาบุญบ้องอ่อนยศสรมบุญบ้องอ่อนเมียนปัญหาจวนปราชุมวยหนึ่งสรมจวนแจ่มใหญ่ลงเลยวังเอ้ยสบายหมกบานพวกย้อมตามพัดคือกันถือบานพัดลังเจยิ่งใหญ่แม่พวกย้อมยิ่งปลาช่วยนั่งมาสาวพันละหนมาสาวพันคือปลาหัวไงใครบอกว่าดังไงยังแต่เชียงแต่ไอ้จังนั้นไอ้ย้อมแม่เชียงตัดเล่นขมายแบบบอกว่าย้อมเชียงแห้งเด็ดเจ้ายิ่งถือใบอัดละหนบอกไหมตามพัดละสบายหมกบานย้อมนั่งคือเรียกถือยิ่งปลาช่วยนั่งมาสาวพันชราอย่างนั้นแล้วก็เรียกถือจวงไงพันมุกต่างง่ายถ้ายุ่งจนดาวจนดาวเรียนจนนอนจำไม่ได้หรอกจำอย่างนั้นนะเขาเรียนชอบแบบนั้นมุกยมก็คืออาได้บอกผู้ในการไต่ซาตานยมพระช่วยยมพระตะพาวูชีจังยมัดเมียนไทยยันเมียนบารอมช่วยนางไปหาชัวเม่บางคนแทนช่วยนางไปหาชัว
ងឬក៏អាចរួចនិយាយមែនទេបងបងប្រើតា4មុខនោះទៅគឺល្អខ្លាំងបងល្អខ្លាំងខ្លាំងហ្មងណានិយាយរួមទៅបងប្អូនទិញជាមួយនៅផលិតផលមូឈីបងប្អូនចង់បានជាមួយនៅផលិតផលមូឈីមកខ្លងក៏ដោយ2ខ្លងក៏ដោយ3ខ្លងក៏ដោយចង់បានមកឈុតក៏ដោយមកឈុតឆាហើយចាជោគផេកក៏ខតាមរយៈលេខទូរស័ព្ទដៃចានិយាយរួមទៅបងប្អូនដាក់ឲ្យបានថ្ងៃហ្នឹងស្អែកបងទទួលបានអាវ៉ាន់ណាចាដាក់ឲ្យបានថ្ងៃហ្នឹងស្អែកបងទទួលបានអាវ៉ាន់ឬមួយក៏បងប្អូនសម្រាប់បងប្អូនដែលគាត់នៅទីក្រុងភ្នំពេញបងប្អូននៅទីក្រុងភ្នំពេញបងប្អូននឹងទទួលបានអាវ៉ាន់ថ្ងៃហ្នឹងហ្មងបើមិនជិះបងដាក់កំងថ្ងៃហ្នឹងចាគឺខាងដឹកអញ្ជួលដឹកអញ្ជួលឲ្យបងហ្មងបងភឿនចូលរោងហើយអូយនៅគេបងអត់ទេញុំឡើងទេបងខ្ញុំមេខ្ញុំនិយាយលេងតាឡើងទេបងខ្ញុំទេឡើងទេបងខ្ញុំអូយបងប្អូននឹងនិយាយរឿងទៅហ៎ណោខំផងហោស៊ីអញ្ចឹងណាតាំងខ្លួននៅក្មេងអញ្ចឹងនិយាយអញ្ចឹងព្រោះតិចទៀតទៅយើងចាស់ហើយតិចទៀតទៅចាស់ហើយតិចទៅចាស់ហើយយើងហោស៊ីវាចង់និយាយថាទោះបីទីទីយើងចាស់ទៅក៏យើងវាមិនអាចប្រឹងប្រែងបានស្អាតណាស់បងអរគុណបងសម្លាញ់ចាអញ្ចឹងបងចង់បានជាមួយនៅផលិតផលមួយឈីបងឆាតជុកផេកឬក៏តាមតំណងតាមរយៈលេខទូរស័ព្ទដៃនេះបងនេះពេញនៅខាងក្រោមនេះ098760677ចា011218898បងប្អូនលេខ091លេខខ្ញុំផ្ទាល់0969297299បងប្អូនចាឆាតមកទេមកបងប្អូនហើយទេមកស្មានណានលើកស្មានហ្នឹងកុំឲ្យតែបងទេមកម៉ោង1ឬ2 10ជប់អីម៉ោង2 10ជប់ស្រួលលើកទៀតណាគាត់ទៅមកវាជ្រៀងហ៎អូការតំណាងខ្លួនអូខាង3000ថាបើឲ្យយកម៉ូត3000អូយបងអូនយានេះខ្ញុំពិតជាជប់ខ្លាំងណាស់ខ្ញុំពិតជប់ខ្លាំងណាស់បងសំឡាញ់និយាយរួមទៅតម្លៃខ្ញុំគឺតម្លៃក្រុមហ៊ុនចឹងណាបងបើស្អីបងចង់កាត់តម្លៃមិញគាត់កំពុងនិយាយមួយគ្នាគាត់ចង់កាត់ធ្វើតម្លៃចង់តូចចង់តូចគឺបងប្អូនគាត់នៅស្រុកខ្មែរចាក៏មានរឿងតំណែងដែរខាងខេត្តកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងមានរឿងតំណែងចឹងណាបងណាចាតែចូលសុខបងអាចយកវិញបានទេគ្រាន់ថាយើងយកហ្នឹងគឺយើងត្រូវតែយកជាឈុតអញ្ចឹងណាបងបើស្អីយើងយកច្រឡោះច្រឡោះគ្នាហ្នឹងក៏យើងអឺហ្នឹងហើយក៏គេអត់តាក់ឲ្យដែរអញ្ចឹងក៏យើងយកឈុតឈុតបងសំឡាញ់បងយកឈុតឈុតមកទៅបងចំណាញ់ពួកអីឡើង20ខ្លងហ្នឹងបងហ្នឹងហើយគាត់យកអាធំ8ខ្លងអា20ខ្លង20ខ្លងយកអាធំ20ខ្លងវាគុណលុយទៅវាអស់900ដុល្លារហើយគាត់បានប្រើនៅបងអើគាត់នេះគាត់ទិញឲ្យបងប្អូនគាត់ចែកឲ្យបងប្អូនគាត់ប្រើគាត់នៅស្រុកខ្មែរទេប៉ុន្តែគាត់លក្ខណៈថាចង់ឲ្យបងប្អូនគាត់នឹងជឿជាក់លើមូឈីយើងត្រូវចង់ទៅគឺគាត់ទិញចែកម្នាក់មកខ្លងម្នាក់មកខ្លងគាត់នៅស្រុកក្រៅគាត់ធូរធារចាំហើយចង់គាត់ទិញយើងនៅខ្មែរទៅហើយចែកបងប្អូនគាត់ទៅនៅស្រុកខ្មែរយ៉ាងទៅប្រើទៅម្នាក់មកខ្លងយ៉ាងទៅហ្នឹងហើយនឹងហើយនិយាយទៅចិត្តល្អខ្ញុំប្រសើរភ្ញៀវខ្ញុំហ្នឹងអ្នកខ្លះគាត់នៅស្រុកគេគាត់ប្រើត្រូវមកគាត់ស្អាតចឹងណាគាត់ស្រឡាញ់មូឈីគាត់ស្រឡាញ់ពេកចឹងទៅគាត់ណែនាំសុខចិត្តទិញព្រោះអ្នកស្រុកខ្មែរជឿទេអ្នកស្រុកខ្មែរភាគច្រើនអត់ជឿដែរសារតែអីខ្ញុំដឹងថាហេតុអីក៏បងប្អូនអត់ជឿដែរសារតែផលិតផលអនឡាញលក់ច្រើនពេកច្រើនចឹងបងប្អូនអត់ជឿជាក់ទេចឹងអត់ជឿជាក់ទេអញ្ចឹងទៅគឺគាត់ក៏ណែនាំអ្នកអង្គណែម៉ាប្រើនេះទៅចឹងណាដល់ពេលចឹងទៅគឺគាត់អត់ជឿទេគាត់ជឿគាត់ខ្លាចលៀបទឹកខូចមកគាត់អីចឹងណាដល់ពេលហើយគាត់ទិញឲ្យចម្ងងចាតាគាត់ទិញឲ្យម្នាក់មកខ្លងម្នាក់មកខ្លងប្រើចឹងចម្ងងចាសុខចិត្តចំណាយលុយខ្លួនឯងឲ្យបានបងប្អូនប្រើវិញមែនតាចាចាពេលចឹងល្អមែនចាអាព្រឹងតែមើលនៅក្នុងមើលរួចនៅបណ្ដារួចយើងអត់ដឹងទេអរគុណបងអរគុណហ្នឹងហើយបងប្អូនខ្ញុំអត់ទាន់បាត់ទេថ្ងៃនេះខ្ញុំសុំឡាយយូរបន្តិចព្រោះអីហ៎ដល់សារតាឡើងតាលោកសូនមូនហ្នឹងអញ្ចឹងទៅចាឥឡូវហ្នឹងគឺខ្ញុំច្រៀងឥឡូវហ៎បងប្អូនមិនទាន់អាចចាញ់ខ្ញុំច្រៀងឥឡូវហ៎ខ្ញុំដោតដួយហ៎ខ្ញុំដោតដួយច្រៀងហ៎បងប្អូនដោតដួយដូចរាត្រីគ្មានកាយមិនសមអញ្ចឹងហ៎បងប្អូនកុំភ្លេចចូលទៅក្នុងវីដេអូហ៎ខ្ញុំជួយ share ផងរាត្រីគ្មានកាយហ៎តែបងប្អូនតែងតែសនុំពរហ៎ចាខ្ញុំច្រៀងហើយហ៎ចាបងឯងមើលទៅ
mới lên mà nhỏ đá tuột áp tóc luôn mà nhỏ là lấy con chưa kìa đây hàng bà niêm đâu tới nà hơi bán nhâm tư ạ sơ khơi ông bà niêm nà hàng hồ con được bố là con ở miền tiệm mưa tiết qua lại lắng cho mưa tiệm con nhưng sẽ lãnh của xa bó ngó con tăng lê ông hiên xa mưa tiệm tiệm ông đi mơ bọc mơ ở ngó bóng này mơ hả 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 nhưng cho người ta tẹt nó cứ ăn thông với bóng con tẹt nó cứ là mồm chẳng hạn đấy mà là mồm hôm nay của dương con mình xây miên tẹt thông miên lôi chở ấy đai thơ ấy thông đông đai chẳng hạn thơ là mồm chẳng thơ cha luôn muốn luôn mà sôi muốn tẹt hay chẳng hạn cha này phục mai ta gì dương o còn bán trồ luôn chẳng hạn cha ơi bóng con ơi giấy đông tay tịch tua chứ thơ tịch tua chứ giấy tay rồi thơ thông đông ấy thì bạn tha bạn bong và chuối chẳng hạn này mình nhóm nó khát sụt đây hay nâng ở cù dài chuối không mua chẳng tư ao dạ cam bị thi nâng viên ta thật thòm liệt cả làm gì chẳng á ôi bà con chẳng sao mẹ bà con lại còn biết một môn một cho anh rồi ta sai cả hòm nát bà con pra cho mình mua chê bong cha lên nhà nà bong cam thi lăng kia bong không mà bong nơi ở phong thông trường nhà đập sắt đập bài đập sắt vậy đúng ta rồi thơ tịch tuệ tề bong ơi mình là thơ anh phong đông tề bong tịch tuệ tề cha lên nè nít nữa ao dây thì còn là mờ sai nè sai là mày đau còn ô na chi riêng lỡ này chú quá nè này men đã bong ô nó chăm chú men đã lắng tiếc chưa chăng lắng tiếc bong lắng ôi con bị trao lắng tiếc mà về ăn mì bánh trưng cha บองอ้อนยายน้องตาบองอ้อนตะการช่วยน้องผลัดผ้าแล้วบองอ้อนปลาช่วยน้องมูชีจ้ามูชีอ้อนปลาคลังบองชาเป็นบุญบองอ้อนเลยจบเลยทั้งไงมาสลายสมบูรณ์ช่วยน้องบองชาจบเพลงบองคอจบเพลงบองคอแล้วง่ายมาชดแปดพรำบองมาชดแปดพรำนั่นคือเป็นบุญบองบองนะมาชดแปดพรำนั่นเหมือนเป็นเมียตะมุนเมียตะซัวเนี่ยเมียตะมุนเมียบ้านอ้อนบ้านเจ้าตะปีมกบ้านไหนจบมวยสระมวยจบมวยสระมวยบ้องปลาเตยตะปีตบนะตะปีตบหัวเป็ดได้ยืนเวียนกองนั่งคือเวียนเถื่อนลาวจวบหรือว่ากับไอ้กระไรบ้านสัจยงอัดรอบอัดรอบแล้วต้องพาไอ้เลี้ยงนะจ้าจบปลาเตยตะปีตบเดี๋ยวอ่านนะโอ้โหด้วยเอาคนบ้องเอาคนเชิญเลยยกเงินหอสระลองให้นะบอกกลัวสารต้องทำเป็นสัตว์สัตว์ครองสัตว์เมาอย่างเมาอีจานจังเฟอร์ติดตัวแต่บองสมัยเฮ่งๆอ้อมสารสัตว์ทางโกยนั่งได้นะพี่ทางโกยได้กี่บานสบายลงมาโน่ทางปลาได้ยังอ่านนั่งตึ๊ดได้ยอมไหมยอละอันนี้ក្រោយនឹងក៏ដែរខ្ញុំតែដល់ទៅឲ្យសួស្តីលោកខាត់ទាំងអស់បងស្រឡាញ់ទសាដែលមានទេពកោសលសិល្បៈទាំងអស់គ្នាសូមជួបទេសាធំបងចាជួយពួកបងសុខសប្បាយដូចគ្នាបងស្រឡាញ់ដែរស្រឡាញ់អរគុណសម្រាប់ការស្រឡាញ់អគ្រប់ត្រួតទៅលោកខាត់បងអរគុណណាបងអើយចប់ណាដល់ម៉េចបងខ្ញុំចាំតែចប់យូរឯណាអាំងលេងភ្លេងបងឃ្លៀនជ្រៀងណាឃ្លៀនជ្រៀងឃ្លៀនជ្រៀងមែនដែរចង់និយាយថាគេនេះសោមនេះព្រោះគេនេះសោមព្រោះហើយយាយគាត់អត់តន់ទៅផ្ទះទេគាត់នៅអង្គុយស្ដាប់យាយឡើងត្រៀបត្រាកុំឲ្យថាខ្ញុំចេះតែនិយាយនេះអត់ខទេខ្ញុំបងប្អូននេះគេអត់គាត់អង្គុយចាំស្ដាប់ភ្លេងណាងាយឯងបងប្អូនចាព្រោះអីភ្លេងនេះបើស្អីជួលក៏វាមិនសូវថាខោដែរដែរយ៉ាងហ្នឹងណាចាខោដែរនៅចិត្តផ្ទះក៏វាពាក់កដាពាន់ដែរដែរហ្នឹងហើយតែគាត់ត្រឹម100ឯងបងត្រឹម100 100ឯង500ឯងដែរ600ឯងដែរតែមិន100 200មិលីមិនមែន100 200ក៏មិនមែន250ដែរហ្នឹងហើយវាចាប់ពីមើលខ្ញុំចង់និយាយវាចាប់ពី2លានអីឡើងទៅអញ្ចឹងណានិយាយទៅស្មាតោះយើងមិនថាមើលងាយទេប៉ុន្តែយើងចង់និយាយចាបងអូនគាត់ខលមកអាឡូបងក្រុមភ្លេងបងប្រហែលងាយក្រុមភ្លេងខ្ញុំ600ទៅ700បងនៅក្នុងពេញតាមចិត្តតាមឆ្ងាយបងសម្លាញ់ចាអូថ្លៃម៉េចបងវាយមើលលំដាប់ភ្លេងខ្ញុំណាខ្ញុំឲ្យបងឯងមើលស្រី3នាក់
ប្រុស2នាក់អ្នកលេង5នាក់និយាយរំទៅគឺមកតក់10នាក់និយាយរំទៅគឺមកតក់ហើយចេញទៅគឺដឹងដល់ភ្លឹងនឹងស្អាតជូនបងឥឡូវមិនបាច់និយាយច្រើនតើឥឡូវស្ដាប់មកណាហើយណាហើយណាបងប្អូនចង់ដឹងថាព្រោះមិនព្រោះឥឡូវស្ដាប់ទាំងអស់គ្នាតើបងខ្សែមីក្រូមកខ្សែអត់ទេអានេះលុឆោចាប់ពុកចំពោះខៀវអូចាប់អើយពុកអើយលោកសោតមិនចាប់ហើយចាប់ពុកអើយចំពោះខៀវរូប្រមាអើយរៀងរៀវដាក់លើត្រើយត្រឹមកាជោគមានជោគមានដំណើរក្នុងបង្រូប្រមាអើយប្រលឹងដាក់លើត្រួងអូនប្រានាងឡើងផ្ទះហៅខ្ញុំអត់ចាយអត់ដឹងមកទេអូនអើយខ្ញុំរបស់គេមិនខ្ញុំបងឯណាអូនដឹងហើយបើខ្ញុំបងបងឡងផ្ទះហើយហើយបងឡងផ្ទះហើយហើយស្អីកាអើយចោដេកបងប្អូនអ្នកសក់ហ្នឹងដឹងថាមិនមិនទេប៉ុន្តែធ្វើខ្លួនឯងមុខសក់ហ្នឹងខ្ញុំធ្វើខ្លួនឯងឈុតហ្នឹងម៉ាក់បងខ្លួនឯងចាបងដាក់ស្នាមែនមិនខ្ញុំមើលបងមិនចេះធុញអូសំណាក់ចាក់អរគុណច្រើនអត់ចាញ់សោះតោះឥឡូវចាប់ដើមលេងឡើយហើយនៅហើយនៅហើយនៅបងបើសិនជាបងយកតែសរោមួយនឹងលេខយប់មួយអឺលេខយប់អាតូចមួយ25ហើយយើងសរោមចាស់មួយ58ចាំពីនឹង83បងពេលនាងឡើងផ្ទះខ្ញុំអត់អីគេហៅខ្ញុំអត់ចែគឺនាងឡើងផ្ទះមកអូអត់បានហៅបងអើយបងអើយអូពេញមកចាឡើងថាទីសូនមុនគឺរួចរាល់ហើយថាទុកទូនាទីជូនកាក្រុមប្រៃរបស់ថាចាប្រគំជាចង្វាក់បែបស្បាយស្បាយជូនមកចំភៅកោជីយីតាងស័ព្ទកំសាន្តចាក្នុងមហាថ្ងៃត្រង់ទៅលេងទៅលើទៅបងលេងលេងលេងហើយរើយគេតាមបងបាញ់រើទេនេះខ្ញុំស្គាល់ឡើងមានអីលើបាក់លេខ5កងខ្សែមីក្រូបាក់ខ្ញុំមានតអត់ខ្សែតាមផ្លែបាយមានតនេះខ្សែបាយនេះបងណាបងមិនមែនដាក់ស្នាទេប្រាំមួយឈីមែនតអូនចង់យកបងយកក្រុមភ្លេងអូនដែរហ្នឹងថ្ងៃទី25ខែ12អូចាបងសម្លាញ់ចាំជួបគ្នាឲ្យតែថាកក់រួចហើយគឺដឹងតែចាំតទៅទេបងរៀបចំហើយហើយក៏បងជួលភ្លាមខ្ញុំរៀបអ្នកភ្លេងភ្លាមគឺខ្ញុំអត់ចេះញ៉ៃញ៉ៃច្រើនទេបងសំខាន់គឺខ្ញុំយកអ្នកល្អល្អគេហៅថាជួយយើងនិយាយឲ្យចាំទៅគឺជំរឿសជាតិមែនថៃចង់និយាយថាក្រុមតើទៅមិនម៉េចបងប្អូនចង់បានល្អបងប្អូនត្រូវតែកក់ពីមុនមុនឲ្យហើយក្មេងៗឲ្យគៀចាថ្ងៃទី5ជួបគ្នាថ្មកូលអូខេបងថ្ងៃទី5គឺខ្ញុំទៅបាត់ដំបងនិយាយទៅគឺខ្ញុំឡើងទៅតាមថ្ងៃទី4ណាបងអូបងខ្ញុំហៅបងឯងផងចឹងអូខ្ញុំហៅបងឯងផងបងអូចុកភ្លេចឲ្យឆឹងបងភីន AVA មួយគាត់បាញ់ចូលអឺបងសម្លាញ់ខ្ញុំទៅតាមថ្ងៃ4ណោះចាំទៅតាមថ្ងៃ4ថ្ងៃ3អឺអត់ទេចង់និយាយឲ្យម្ចាស់ដើមការគាត់នេះណាហ្នឹងហើយទៅតាមថ្ងៃ4ប៉ុន្តែបើខ្ញុំវិញខ្ញុំជៀងឲ្យគេតាមថ្ងៃ3ព្រោះខ្ញុំឆ្លៀតទទួលនៅសំពៅលូនហ្នឹងបានពីររងទៀតចាចាអញ្ចឹងទៅគឺថាលក្ខណៈថាអូយហ្នឹងហើយបងឲ្យលុយបន្តែបន្តែខ្ញុំចង់អរគុណអរគុណចៃធីរ៉ាចៃធីរ៉ាធ្វើបាត់តែគាត់នៅឆ្ងាយបន្តែគាត់ចង់ដៃខ្ញុំ50,000អូចៃធីរ៉ាចង់ដៃ50,000ហើយហៅស្មាតទូហៅគាត់អញ្ជើញគាត់តាមទូសាំខ្ញុំនិយាយមែនណាព្រោះចៃធីរ៉ាហ្នឹងហើយអរគុណចានិយាយទៅគាត់ច្បាស់និយាយរួមទៅហើយលេមូឈីនៅថៃមានតំណែងគាត់អត់ទិញឯងគាត់សុខចិត្តទិញទិញវាខ្មែរទៅទិញអាភឿនហ្នឹងហើយទិញវាខ្មែរទៅនិយាយទៅគឺគាត់រាប់អានយើងអញ្ចឹងណាអូនិយាយរួមទៅអរគុណហើយបងអើយអរគុណច្រើនណាស់បងសម្លាញ់និយាយទៅអើយមានកម្លាំងចិត្តណាស់ខ្ញុំនិយាយមែនតាក់បងគួយមកគួយមកសម្រាប់ជែកដែរត្រូវបាយដៃសូរឯងຕ້ອງឯងនឹងត្រូវជើងតែត្រូវថាដែរត្រូវមកដល់ពេលវេលាយើងហើយត្រូវរួមជុំទុកទៅលេងទឹកបាយអាយថាពលិទ្ធត្រូវតែច្បាស់បាយតែដាច់ទៅ3ហើយមកលេងចង្គុយទៅចូលពីហានអាចចាញ់មកតិចមកលេងអត់ទេងក់ចាលោក
bà mình hái luôn chong tam ABA mà on mà mà transfer on transfer ok bong ok chạm chụp khnề nẹt thọ cô chụp khnề ngày pram nẹt thọ cô chụp khnề ngày pram chạm trong một cái khát tu sợi tơ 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 bao tơ bao thọ cô mà đong tơ bao thọ cô mà đong cha Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
con ai con
nơi sầm nàng đòi hai ban chuộc mai cô sai xa xong sau khi chia lìa riêng mai một ai tay mà tay ăn ơi tay tay mà tay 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 con ai thay chân ơi áo sờ lạnh miếng ơi con ai con thay chân ai sờ lạnh ខ្ញុំនៅជិះរៀងដែលអត់ដឹងឯងសំខាន់លើបងប្អូនអ្នកស្ដាប់ចា៎ព្រោះណាបងស្រីព្រោះខ្លាំងៗអរគុណច្រើនបងប្អូនខ្ញុំមានចម្រៀងរបស់ក្រុមខ្ញុំអាប់ឡូតចូលទៅក្នុង YouTube បងប្អូនកុំភ្លេចគាំទ្រចា៎ក្នុងឆាណែល YouTube ខាត់សួស្ដីបងប្អូនចូល YouTube ទៅគឺឆែកតែខាត់សួស្ដីមកចា៎បងប្អូនណានេះចា៎នេះបងប្អូនទាំងអស់គ្នានេះ
đi bong bồn dương cho YouTube đi bong bồn dương cho YouTube máu cho YouTube mà dương trai cho đặc trẻ khát xua xa đây bong bồn này khát xua xa đây cha nhà bong bồn này mà chua tăng chua hai miên cọng nhóm nên nắng đại cha mình ăn cười cười nắng kê đi thử lập khơi nhạc nông YouTube bè ăn cười bài sô nắng ngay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  khát cháy nắng khát cháy bằng khát cháy con trò cha bố anh nắng bọc thêm quạt chanh rôn đại cha khát sợ đấy khát sợ đó mấy nơi rôn bằng khêm của nhưng mà bài cái này á bóng cha bà bài cái này là người khát cháy mò cho mùa nhóm cha ai cho mùa nóng cơm anh đây bằng nhóm cha thơm say nè bong bóng nè kìa cha bắt chùm riêng bong bóng có phải chui cái quam trò khâm là trai nhóm phong vì rùa mình bởi ai công bà can bà nàng nơi chung ai lưu bà ràm ọt chai ọt sơn ọt chung ai nè tôi bà rô tao nè tôi bà rô nè bong bóng nè cơm anh trai nhóm cái nhóm nè khát xua xa đây má chanh mà chua má bóng nhé bắt chùm riêng nhóm tao nè khát xua xa đây má chanh đằng chua bóng nè nhớ cha ru crom nhóm cho mưa ở bong bóng mà sao mới nhầm tâm ta upload tới cho mình riêng phi bát bong bóng lịch chuyện con trò bóng cha bát mà hao ri cha bát mà hao ri nè anh ấy cứ crom nhóm đá cha bát mà hao ri cha bong bóng đi crom nhóm đá cha crom nhóm đá cha mưa rồi giúp hai ô nạp con đi đi crom nhóm đá tâm ta upload sao mình cha bát đi tâm ta upload sao mình bong bóng cũng phải chui từ con trò phong bong bóng trên channel YouTube na khát sủi đây bong bóng nè qua bong ôn ở trai đã chua ở so mai khát sủi đây mất chân nhân channel YouTube chui quan trò bong này bong ôn mà nè mà subscribe mau bong ôn nữa cha làm mấy ở channel nắng cứ ở bong ôn tiếp cứ biết chấm riêng pro download tục snap à cha lâu nhom mà cặp bong ở thưa chấm riêng mà tham tiếp tục ở bong ôn snap chẳng cứ biết tặng ở tặng phi sự viên tặng phi mình đi cứ chơi riêng mà nè mà bắt chui bong ôn snap cầm san tầm đo nhom nằm upload mà ngày môi gọi là dương cho rong qua nhảy cha chẳng dương trâu tai biết chấm riêng là bay chui bong ôn snap san đôi nhom phò để trai miệng cài mà sao mình chẳng á bong ôn nó còn phê chẳng á cha ngày nắng cứ lên nơi phun thông bong ôn cha lên nơi phun thông lên nơi phun thông bong cha ở school tua bờ rồi ấy ở school mình ôn tua bờ đó nó chất tâm mình chơi nó ôn mua tâm mình chơi tao mình tự tớ sạc mà ông sạc tua bờ đó ăn tao mà thế đã ăn tao cái chỗ ăn tao cho rằng là tao cũng do hay do hay mắt tao cũng như ai ta chứ tao bắt ta đấy cháu ơi ăn bò cho mà tao tao lộ cả nước viên lộ ta nơi của gì ông lộ ta ôi của gì tâm lộ ta nè bà bố lên cho lời chị đem tiền lời gầy hoa mai chị đem lời gầy nghe tí kết hoa mai lộ ta lộ ta thương lộ ta thương bọn bọn mày hốt nhóm á sao mà nhá cứ chất chất ra mình tâm sao mà khăn nhóm quát ở đặt mà tôi bị tôi tư điện trịt chẳng á đọc về hái quát tất cả quát nó khăn cái đau đọc về nhưng mà lại anh ta muốn tập cho nhóm là bố mà ngại ấy bó bị lô bó bó lại ta muốn tập bằng lét bán ta tam quát quát khăn thằng nhóm á tại hai quát đề chẳng á khăn đọc về khăn ấy nhóm béo ta mãi nhớ sống bếp sẽ là o tê mạch má mãi tao mà đánh mạch tao ไอ้กูทำกำดังยังไอ้กำดังยังน้องโบ้ตาแซงแก้วตาอ้าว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 อ้า
miền phố miền mạc miền sở đấu miền thay bộ lê cho má tao mua một hai trăm đô la tao bỏ là một cái nổ là bên mà nắng miền tây chứ đi cha trăm phải nêm tao tua bỏ lo trăm tao rong men tao ôn tao ấy cắt sẵn tao rong bỏ sai tao bong bóng ngập lạy chuẩn bị lạc pha lạy nhóm luôn lạc pha mua chi cha liệt tay bắt môn bắt chuông tay mặt đông bốc sáng sắp râm prai ya liệt tay kita tay mục dưới sáng tay vì mía chia prai bong bong cha ya tay kênh yết tay mục dưới sáng tay vì chia pip tay tiền mua yên này cha kê mơ mát mà nữ đặt kê mơ tay bong kê mơ mục sơn này tay kê mơ mục hai bàn chồng tay kê mơ riêng mơ rơi tay kê mơ tay mục dưới sáng tay phong cha. Đó là dây mà ngay là cho xuống qua đó thêm thêm.
บ้องบ้องบ้องก็ไปช่วยความตรอเลยบ้องบ้องเออยกแรงมาเปลี่ยนซ้ำช่วยไลน์บ้องไปตรงนี้ซาบายเมียนไลน์ตั้งว่าไลน์ยกแรงพลังงานน้ำดำบาดบัวดับดาวมั้งแค่จะขบ้าอะไรยอมจะลวกแกรมไปอย่างไรบองอ้นบองใส่ยอมแค่ใส่บองปัญญาเมาจ้าเอาได้ไหมประมาณไงจะแกรมมาได้ไหมประมาณไงจะแกรมมาได้ประมาณไงจะแกรมมาเออยื่นต้องรอมแต่บ้านลวกยังได้เรียบจอมเทียบบ้างยังทางไงปวนตั้งอ๋อใจโรงแมนตัวตาประมวยบอลใบอ่ะบอลอะไรอ่ะใบอ่ะง่ายใบวันบ้านลวกบ่อยแกรมมาได้ไหมยอมไหลใจโรงอ่ะจ้าปันตายเกรมชนมาดาเลยบองโอนเกรมเพียมอะไรมาบองจ้าเกรมได้บองเข้มลายลวดน้องปุ๋ยยำลายลวดน้องตายล้างทลายอะบองโอนเรียงล้างทลายไปใหญ่จ้าสามรอบประเด็นการตายกัดตาโอนกัดตาจ้าแล้วท้ายที่เนี่ยเกรมเนี่ยเกรมประเภทเกรมอ๋อบองโอนเกรมวิ่งยำเลียบยังขยันเคยปอจวบอ่ะจ้าคือปอจวบเกรมบอมละจ้าจ้าบองโอนกำกระตังทลายอัดทลายนะจ้าสำคัญคือละอบางคนมือแต่มดยังดังอาจจะเรียบเต้าด้วยพี่ซาดมองใหญ่เต้าคือซาดให้ไปจวบสำคัญคือไปจวบมันยังช่วยมดยังเซ็กซี่เหมือนกันครีมน้ำเงินเลยน้ำทลายยังย้อนลวกมาดามดับเดล่าสวยเดซาไตนี่เกมง่ายประมูลสันบักเกนเกมประมูลสันยังเต้ายังยังดาวดาวตัวติงตามสตอร์ยังนะเกมประมูลสันจังนะจังเต้าคือยังและขนาดตามยังย้อนม้าคือยังบานลวกบองโอนเรียบบานบาสันจะยังลวกแต่ลายน้ำเลยมองก็บุ้ยเทียมดับไปครับจ้าแต่ยังย้อนมาลวกสกมามาดามดับเดล่าเครมนี่เลียบเตอร์อัดประบาดไอ้บองโอ้ยบองโอ้ยยำตักยำไอ้อัดวิอัดชอบในแก้วไอ้บองอัดชอบแมนเลียบเตอร์ยำตักยำไอ้คือสนามเครมชอบในแก้วบองเครมนี่อัดเลยยำมาบองไปช่วยความตัวนั่งไงตาที่ยำไล่ยำจับตามลุยไล่ลุยบองโอ้ยจ้าไล่ลุยจ้าจะมาด่าไล่ตาเครมมาด่าคือยำประกาศมาลองเตียนออกคนโอ้ยบานชอบมือบองนะโอ้ยออกคนดันปองโอ้ยนี่ยังดาปลิงไปเลยดาปลิงไปเลยมาหมดยังกันจะสักสี่ตุ๊กใบบอลเลียบมันจวนก็วิอัดมีนเคยใส่เกรงขมักเลยเมื่อมาจองของหมดยังบอกมาเคยใส่หมดเยอะจังเลยยังเรียบหลักก่อนยังมัดแม่ก็ยังเตะจะโดนตาตรงมาจะตาตาปลายออปากาโมจะมือจะมือคนใจบ้านนาเกลียดบ้านนี้โซ่แบบยืดยงจะมือจางเกลียดบ้านคอยบ้านจะมือจะมือแกรมขยมยูไฮกับมองอัดบ้านซาตังไปหมกสกเกอออกสำลันจำแกรมยมเมาจำองเตรียมบองนะจำแกรมยมเมายมปากกาหายยมนองปากกาหายยมนองปากกาตะโจตะนองเพลงยมเธอวิดาโอมวยปากกาจูนบองโอนแต่ยมนองลูกแกรมลายลูกแกรมจังนะจังคือบองกับเล็กจำกับมังบองจำกับมังเล่นต่ออาเตียนอ่ะไอ้แม่ก็แม่ไม่แม่บ้านเหรอไม่ใช่ไม่ใช่ก็ไม่ทำไมก็ไม่ในตัวงานเราได้นั่งไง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 ยาอะไรไหมเนี่ยสมัยไม้ย้อมมากับคนเลียบเกรมยังได้ยาเนี่ยขยันให้จังเขากับไปเอาไปเอาปอสระไม้จะเจ็บสระย้อมยกปอกชุบชุบมาจะได้นะนะพิจารณากับปอจะเจ็บของคนเลียบเกรมเซ็กซี่ปอกหอมจ้าตัวใบปอกกับไม้เอื้อก็ย้อมเลียบเกรมกันนะเซ็กซี่ก็ทําไปมาเมตตาสงฆ์ได้จัดตาตราภาคตรากันไรได้แก่ที่อภาสมราชก็ที่อภาสมราชสาธุสาธุสาธุนั่งให้บ้องอ้นจังบ้องอ้นคอมเพล็กซ์จ้าជាមួយនឹងផលិតផលមូឈីធ្វើការកំងឆាតចូលភេកបងប្អូននេះជាគិតាភេកខាត់ទូស្ដីនោះគឺទុកចិត្តបាទ
ខ្ញុំសម្លាញ់អាតូចនឹងគឺលៀបបានមួយខែកន្លះបងលៀបព្រីថាមតិចតិចល្មម2ខែអីយោបងខ្ញុំឥឡូវលៀបគូឈៀលឥឡូវដល់ពេលវាសពេកផាត់ម្សៅលៀបម្សៅខ្លៅវិញអឺមែនតាមុខឡើងសលៀបម្សៅខ្មៅវិញដល់ពេលមុខវាសសម្រាប់ឡែងជុំគឺវាអនិយាយទៅគឺវាព្យាបាលហ្មងមុខបងខ្មៅស្អាតឬក៏មុខបងលក្ខណៈទៅជន់ឬក៏ឡើងអាចជួយឡើងអីគឺអាឡែងជុំហ្នឹងក៏វាដឹងអត់ព្យាបាលហ្មងបងហើយមុខបងវាឆាប់ភ្លឺឆាប់ភ្លឺឲ្យតន់អញ្ចឹងហ៎បងមើលទៅមានសម្លាញ់លេងនៅណាបងលេងនៅភ្នំសិតបងភ្នំសិតសិតចាហើយនឹងឡាយយើងយូរបន្តិចហើយដោយសារតាលេងដាច់លេងដាច់ហ៎លេងដាច់លេងដាច់មានតាបាន2បាត់បាន2បាត់លោកគ្រូអាចារ្យគាត់ធ្វើកាច់បាន2បាត់លោកគ្រូអាចារ្យគាត់ធ្វើកាច់ចាអញ្ចឹងឥឡូវឲ្យគាត់ធ្វើឲ្យតែចិត្តខ្ញុំលេងយកទៅតែម្ដងចាហើយគាត់ធ្វើកាច់ឲ្យតែចិត្តគឺច្រៀងរហូតហ្មងតែចិត្តគឺចាប់គាត់គាត់ចាប់ដាក់រំវងយកហ្មងចាមិនបាច់ចាំសកលសកលមិនទៀតទេចាមើលទៅយាយគាត់ចង់សុបាយហើយយាយអង្គុយចាំបងប្អូនអង្គុយចាំមើលណាអង្គុយចាំជាងបងប្អូនទៀតនេះគាត់ទៅផ្ទះឲ្យគាត់ទៅផ្ទះទេនឹងអង្គុយចាំមើលណាយាយតាគាត់នឹងអង្គុយចាំមើលនេះបងប្អូនគាត់ណាភ្លេងលេងមិញនឹងគាត់នៅច្រៀងអាគាត់នៅចាំគាត់នៅស្ដាប់ចាមានការចាភឿនទេឡើងផ្ទះបងឡើងផ្ទះបងអាភឿនហ្នឹងណាបងចារំភើបរំភើបជំនួសគ្នាចាឃើញគ្នាចាស់មានថ្ងៃបានធ្វើកម្មវិធីនៅផ្ទះអញ្ចឹងណាព្រោះផ្ទះគ្នានឹងមិនដែលបានធ្វើកម្មវិធីទេបងអើយចាមានតែរឿងមានតែរាវគ្នានឹងហ៎ចាចាអូនិយាយទៅគឺស្រឡាញ់នៅតែអពើណាវាមានអ៊ីនធឺណិតឡាយណាតាឡាយូហ្នឹងចូលលុយមកតែចូលលុយពេញទៅน้อยบ่าเพิ่นគេដាក់ឈ្មោះជាដល់ពេលស្អាតដាក់កុំស្អាតណាអូនណាអត់ឈ្មោះមីខាដល់ពេលវាមកនៅបងតំបងបងដាក់ឈ្មោះណយស្គាល់នឹងបានមកនៅមួយអភឿននឹងខាងអភឿនមកទៅទៅទៅអភឿនចាប់ផងខាងឥឡូវនៅមួយអភឿនមកមីអាយុតូចណយណយវាស្គាល់យើងណាស្គាល់យើងមកយ៉ាងចាំវាបងយ៉ាងចាំវាមកអូនលើតែកាត់វាដើរចូលទីបងតាគឺបងអូនឡើងឡើងចាំមើលដែរមើលអត់គាត់ចាំជុំអូនខ្ញុំថតយកបងតាបងប្អូនដែលសម្បត្តិឡាយតែប៉ុណ្ណឹងចាំខ្ញុំថតឲ្យប្រហោះឲ្យបងអូនមើលមកចាខ្ញុំថតខ្ញុំថតមកវគ្គហ្នឹងខ្ញុំប្រហោះបងប្អូនមើលតែម្ដងចាឥឡូវសំលៀកបងអូនណាចាំខ្ញុំថតឲ្យខ្ញុំប្រហោះបងប្អូនមើលភ្លាមហ្មងអូខេឥឡូវសំលៀកបងលោកអាចារ្យក៏នៅធ្វើកិច្ចយឹងយូរអញ្ចឹងក៏ឲ្យបងប្អូនចាំយូរសំលៀកតែប៉ុណ្្នឹងឯណាបាយបាយចង់បានមួយឈីឆាត់ចុះពេក